ចុងក្រោយដែលលោកគ្រូអ្នកគ្រូនឹងសិក្សាអំពី Scratch ជាមួយក្រុមការងារយើងនេះថាតែតើតើទៅនឹងប្រធានបទ Scratch នេះដូចជាយើងចាប់ផ្ដើមធ្វើគម្រោងជាមួយគ្នាបានចំនួន6សប្តាហ៍ហើយនឹងមួយសប្តាហ៍ទៀតគឺលោកគ្រូអ្នកគ្រូឡើងធ្វើបទបង្ហាញអំពីគម្រោងអញ្ចឹងខ្ញុំសូមចូលទៅកាន់មាតិកាដែលយើងនឹងធ្វើការបណ្ដុះបណ្ដាលជាមួយគ្នានៅថ្ងៃនេះគឺទី1ហ្នឹងគឺយើងនឹងធ្វើគម្រោងជាមួយគ្នាបន្តទៀតដែលគម្រោងហ្នឹងគឺយើងចង់ឲ្យលោកគ្រូអ្នកគ្រូកាន់តែយល់ច្បាស់អំពីប្លុកកូដមួយចំនួនដូចជាប្លុកកូដអថេឃើញថាលោកគ្រូអ្នកគ្រូមួយចំនួនអត់ទាន់យល់ច្បាស់អំពីប្លុកកូដនេះនៅឡើយទេនិងមួយទៀតតកតទៅនឹងការកំណត់លក្ខខណ្ឌទៅលើ game ឬក៏គម្រោងរបស់យើងនឹងចំណុចមួយទៀតហ្នឹងគឺចង់ឲ្យលោកគ្រូអ្នកគ្រូកាន់តែយល់ច្បាស់អំពីប្លុកកូដគម្រោងចម្លងខ្ញុំឃើញថាប្លុកកូដគម្រោងចម្លងនេះកាលពីសប្តាហ៍មុនលោកគ្រូអ្នកគ្រូក៏បានសិក្សាមួយអ្នកគ្រូមិនរួចដែរប៉ុន្តែរៀងរយៈពេលខ្លីហើយនៅចុងមករៀងបថុចញើចដែរអញ្ចឹងនៅក្នុងសប្តាហ៍នេះយើងនឹងសិក្សាបន្តទៀតអំពី clone និងមួយទៀតការកំណត់អថេទៅលើ game របស់យើងនិងការប្រើប្រាស់ប្លុកកូដប្រមាណវិធីឬក៏ operator ហើយជាចុងក្រោយខ្ញុំសូមឲ្យលោកគ្រូអ្នកគ្រូដាក់បញ្ជូនគម្រោងដែលយើងធ្វើជាមួយគ្នារយៈពេល2ម៉ោងនេះមកកាន់ក្រុមការងារតាមរយៈ Telegram គ្រប់ chat នីមួយៗរបស់លោកគ្រូអ្នកគ្រូអញ្ចឹងកន្លងពេលវគ្គបណ្ដុះបណ្ដាលនេះសូមឲ្យលោកគ្រូអ្នកគ្រូចូលរួមក្នុងការធ្វើគម្រោងជាមួយគ្នាអញ្ចឹងបន្ទាប់ពីបញ្ចប់វគ្គបណ្ដុះបណ្ដាលនៅក្នុងថ្ងៃនេះចំណេះដឹងដែលលោកគ្រូអ្នកគ្រូទទួលបានគឺទី1លោកគ្រូអ្នកគ្រូកាន់តែយល់ច្បាស់អំពីការប្រើប្រាស់ព្រឹត្តិការណ៍នៅក្នុងគម្រោងការប្រើប្រាស់ block code control ឬក៏គ្រប់គ្រងនៅក្នុងគម្រោងរបស់លោកគ្រូអ្នកគ្រូនិងការប្រើប្រាស់ block code ប្រមាណវិធីនិងអថេជាដើមអញ្ចឹងនេះជាគម្រោងដែលយើងនឹងធ្វើជាមួយគ្នានៅថ្ងៃនេះគឺមានទម្រង់បែបនេះគឺតកតងនឹង game ប្រណាំងដែលនៅក្នុងនោះគឺយើងប្រើប្រាស់អថេដើម្បីកំណត់ទៅលើពិន្ទុនិងជីវិតរបស់តួអង្គហើយនឹងមួយទៀតមានតកតងទៅនឹងមានតកតងទៅនឹងឧបសគ្គដូចជាឡានបើកមកពីមុខអញ្ចឹងហើយនឹងមានការកំណត់កាក់ដើម្បីអាចឲ្យទទួលបានបន្ទុកនៅក្នុង game របស់យើងដែរអញ្ចឹងខ្ញុំសូមទៅចំណុចបន្ទាប់ទៀតចំណុចនេះគឺដល់ចំណុចអនុវត្តហើយអញ្ចឹងខ្ញុំសូមឲ្យលោកគ្រូអ្នកគ្រូត្រៀមកុំព្យូទ័រទាំងអស់គ្នាបន្ទាប់មកចាប់ផ្ដើមអនុវត្តជាមួយខ្ញុំមុននឹងខ្ញុំទៅកែលោកគ្រូអ្នកគ្រូអញ្ចឹងស្តៀងនឹងសប្តាហ៍មុនដែរជាដំបូងសូមឲ្យលោកគ្រូអ្នកគ្រូអនុវត្តដោយខ្លួនឯងសិនខ្ញុំនឹងទុកពេល5នាទីនៅលើចំណុចទី1នេះហើយបន្ទាប់ពី5នាទីហ្នឹងខ្ញុំនឹងធ្វើការកែទៅលើលំហាត់នេះជាមួយលោកគ្រូអ្នកគ្រូតែម្ដងអញ្ចឹងទៅចង់សួរលោកគ្រូអ្នកគ្រូថាលោកគ្រូអ្នកគ្រូរួចរាល់ហើយនៅជំរាបសួរលោកគ្រូអ្នកគ្រូចាំតិចលោកគ្រូចាខ្ញុំគិតថា Scratch នេះតើតើយើងអនុវត្តជាមួយគ្នាបានលោកគ្រូអ្នកគ្រូកាន់តែយល់ច្បាស់ចាស់ព្រោះប្លុកកូដខ្លះតែយើងអត់រៀបខ្លួនឯងទេមើលតែក្រុមការងារបញ្យល់ពីទ្រឹស្ដីអីចឹងរៀបចុះរៀបឡើងអត់ពេលយើងទៅធ្វើខ្លួនឯងរៀបអត់ត្រូវទេអញ្ចឹងកន្លងពេល2ម៉ោងនេះខ្ញុំចង់ឲ្យលោកគ្រូអ្នកគ្រូអនុវត្តជាមួយខ្ញុំតែម្ដងចាំបើលោកគ្រូអ្នកគ្រូរួចរាល់ហើយអាចប្រាប់ខ្ញុំបានខ្ញុំនឹងចុច start ពេលវេលាតែម្ដងអញ្ចឹងនៅក្នុងចំណុចទី1នេះដំបូងឡើយយើងចាប់ផ្ដើមបង្កើតផ្ទាំងខាងក្រៅជាមួយគ្នាតែផ្ទាំងខាងក្រៅនេះគឺវាអត់មាននៅក្នុងគម្រោងរបស់ Scratch យើងទេអត់មាននៅក្នុងគម្រោងដែលបង្ហាញទេអញ្ចឹងទៅលោកគ្រូអ្នកគ្រូចាប់ផ្ដើមប្រើមុខងារមួយគឺគូសដើម្បីគូសគំនូសពណ៌បៃតងដែលមើលទៅដូចជាដងទេសភាពជុំវិញដងផ្លូវយើងអញ្ចឹងបន្ទាប់មកលោកគ្រូអ្នកគ្រូចាប់ផ្ដើមគូសផ្លូវរបស់យើងគំនូសពណ៌ខ្មៅសិនហើយនឹងbackground ឬក៏ផ្ទាំងខាងក្រៅយើងមានចំនួន2ដែលរូបទី1នេះលោកគ្រូអ្នកគ្រូអាចបង្កើតមួយសិនមកបន្ទាប់មកចាំចម្លងហើយមួយទៀតលោកគ្រូអ្នកគ្រូចាប់ផ្ដើមនៅផ្ទាំងទី2នេះលោកគ្រូអ្នកគ្រូចាប់ផ្ដើមសរសេរពាក្យថា game over នៅលើហ្នឹងអញ្ចឹងទៅខ្ញុំនឹងកំណត់នាទីតែម្ដងហើយលោកគ្រូអ្នកគ្រូចាប់ផ្ដើមអនុវត្តខ្ញុំស្ដាប់អត់បានគ្រូពេងក្រេបក្រតអ៊ីនធឺណិតចាដោយសារតែអាកាសធាតុខ្ញុំឃើញតាមខេត្តមួយចំនួនក៏លើលោកគ្រូអ្នកគ្រូលើកឡើងពីបញ្ហាអ៊ីនធឺណិតហ្នឹងអ៊ីនធឺណិតខ្ញុំអត់ដើរទេគ្រូក្រេបក្រតលោកគ្រូលើពីខាងខ្ញុំអត់ច្បាស់តែម្ដងណាលោកគ្រូខាងខ្ញុំមិនវល់អត់ដាច់ទេគ្រូចេញចូលនេះយ៉ាងចូលបានហ្នឹងចេញវិញយើងចូលshare hotspot ហ្នឹងគ្រូអ៊ីនធឺណិតស្រួលណាគ្រូដូចខ្ញុំចូលបានមិញខ្ញុំចូលបានអត់ឥឡូវចូលដល់ game over ចូលដល់ game អត់ទេគ្រូខ្ញុំស្ដាប់អត់តាន់ហ្នឹងណាគ្រូចាលោកគ្រូអញ្ចឹងសម្រាប់លោកគ្រូរើមិនទេណាគ្រូចាខាងខ្ញុំចឹងដែរគ្រូខាងខ្ញុំចូលទាំងអស់បាទចូលបានចូលទៅដល់ Skype ហ្នឹងវាទៅការយើងមិននាទីទៅចូលទៅដល់ផ្ទាំងវាហើយអញ្ចឹងយូរតិចឯងអត់អីលោកគ្រូអ្នកគ្រូតាមគម្រោងអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូធ្វើអត់ទាន់ទេចាំពេលដែលខ្ញុំអនុវត្តយើងអនុវត្តជាមួយគ្នាតែម្ដងក៏បានដែរលោកគ្រូអ្នកគ្រូតែបើលោកគ្រូអ្នកគ្រូដែលអត់មានបញ្ហាអ៊ីនធឺណិតទេលោកគ្រូអ្នកគ្រូអាចធ្វើមុនបានអញ្ចឹងឃើញផ្ទាំង Scratch របស់ខ្ញុំអត់លោកគ្រូអ្នកគ្រូ
ơi này cũng ចាអញ្ចឹងមិញនៅក្នុងគម្រោងរបស់យើងគឺជាដំបូងយើងចង់បង្កើតដីត្រប់មួយសិនបង្កើតផ្ទាំងខាងក្រោយមួយសិនដើម្បីបង្កើតជាហ្គេមយើងបានអញ្ចឹងទៅដើម្បីបង្កើតដីត្រប់នឹងបានដំបូងលោកគ្រូអ្នកគ្រូអាចចូលទៅលើក្នុងផ្ទាំងខាងក្រោយសំទោសឈូសកន្លែងផ្ទាំងខាងក្រោយហើយយើងយកកន្លែងគូសនេះលោកគ្រូអ្នកគ្រូអញ្ចឹងលោកគ្រូអ្នកគ្រូអាចចូលរួមជាមួយខ្ញុំបានថាដើម្បីគូសហ្នឹងដំបូងលោកគ្រូអ្នកគ្រូជ្រើសរើសយកអីគេដែរ ខ្ញុំយកlại ចាយក shape មានន័យថាយករូបរាងអញ្ចឹងខ្ញុំអាចជ្រើសរើសយករូបរាងជ្រុងមួយនេះដែលខ្ញុំចង់បង្កើតអញ្ចឹងខ្ញុំអាចគូសរូបរាងហ្នឹងមកចាអញ្ចឹងបានពណ៌បែបនេះដែលខ្ញុំអត់ខ្ញុំអត់ចង់បានពណ៌ហ្នឹងទេតែខ្ញុំបានផ្ទាំងខាងក្រោយដែលខ្ញុំចង់បានហើយអញ្ចឹងកន្លែងហ្នឹងធ្វើម៉េចដើម្បីអាចបដូរពណ៌ខាងក្រៅនឹងបានលោកគ្រូអ្នកគ្រូ ចុចកន្លែងផ្ទៃ ចាកន្លែងផ្ទៃនេះជាកន្លែងដែលយើងកំណត់ color អញ្ចឹងខ្ញុំចង់បានពណ៌បៃតងនេះតែខ្ញុំចង់បានចាស់ជាងនឹងអញ្ចឹងខ្ញុំអាចគូសកន្លែងនេះបានតទៅមកទៀតធ្វើម៉េចដើម្បីអាចគូសគំនូរផ្លូវមួយនេះបានលោកគ្រូអ្នកគ្រូពណ៌ខ្មៅណា សម្រាប់ខ្ញុំអត់គូទេខ្ញុំ copy ហើយដូរពណ៌ប្រួលមក ចាអញ្ចឹងអាហ្នឹងអាស្រ័យលើវិធីសាស្ត្ររបស់លោកគ្រូអ្នកគ្រូឯងចង់ធ្វើបែបម៉េចបែបហ្នឹងក៏បានដែរលោកគ្រូអញ្ចឹងខ្ញុំបាននេះហើយខ្ញុំគូសមួយទៀតចាខ្ញុំគូសមួយទៀតខ្ញុំគូសដងផ្លូវនេះធ្វើដោយលោកគ្រូថៅមិញក៏បានដែរយើងមិនគូសយើង copy ហើយយើងប្រួលវាក៏បានដែរអញ្ចឹងខ្ញុំចាក់ពណ៌កន្លែងនេះដូចមុនហ្នឹងខ្ញុំយកពណ៌ខ្មៅចាអញ្ចឹងខ្ញុំបានទាំងបែបនេះហើយដែលខ្ញុំចង់បានបន្តមកទៀតលោកគ្រូអ្នកគ្រូត្រូវធ្វើអីមួយទៀតនៅក្នុងសេចក្តីណែនាំរបស់យើងលោកគ្រូអ្នកគ្រូ បង្កើត background មួយទៀត ចាអញ្ចឹងខ្ញុំអត់បង្កើតទេខ្ញុំចម្លងតែម្ដងចាអញ្ចឹងចាកន្លែងនេះយើងដាក់ថាម៉េចដែរលោកគ្រូអ្នកគ្រូ game over ចាអញ្ចឹងយើងដាក់ game over នេះសូមដូរជាខ្មែរតិចចាសូមទៅដូរទៅជាភាសាអង់គ្លេសខ្ញុំដាក់ game overដាក់នៅណា ចាលោកគ្រូ កាន់នេះរបស់ខ្ញុំ ចាអញ្ចឹងខ្ញុំសូមដូរពណ៌ខ្ញុំដាក់ game over ចាអញ្ចឹងខ្ញុំទាញវាយកមកដាក់កណ្ដាលដើម្បីបង្កើតទាំងនេះ អាឡែខ្ញុំទៅលើក ចាអញ្ចឹងខ្ញុំដាក់នៅកណ្ដាលបែបនេះខ្ញុំទាញវាឲ្យរាងធំដើម្បីបង្ហាញបីត្រប់ខ្ញុំជំទោសអូខេចាអញ្ចឹងចំណុចទី1នេះខ្ញុំបង្កើតបានហើយអញ្ចឹងចូលទៅដល់ចំណុចទី2ចំណុចទី2ខ្ញុំសូមឲ្យលោកគ្រូអ្នកគ្រូចាប់ផ្ដើមបង្កើតអត្ថេជាមួយខ្ញុំម្ដងអញ្ចឹងមុនហ្នឹងប្រហែលជាខ្ញុំផ្ដល់សេចក្តីណែនាំទៅកាន់លោកគ្រូអ្នកគ្រូអត់សូវច្បាស់អញ្ចឹងលោកគ្រូអ្នកគ្រូខ្លះក៏អត់ដឹងថាត្រូវធ្វើអីអញ្ចឹងទៅដំណើរការវគ្គបណ្ដុះបណ្ដាលនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើជំហាននីមួយៗជាមួយលោកគ្រូម្ដងមួយហើយនៅក្នុងជំហាននីមួយៗហ្នឹងជាដំបូងខ្ញុំទុកពេលឲ្យលោកគ្រូអ្នកគ្រូសាកល្បងធ្វើខ្លួនឯងសិនហើយបន្តមកទៀតទើបខ្ញុំចាប់ផ្ដើមកែឬក៏ធ្វើនៅក្នុងនឹងជាមួយលោកគ្រូអ្នកគ្រូតែម្ដងអញ្ចឹងមកដល់ជំហានទី2បន្ទាប់ពីលោកគ្រូអ្នកគ្រូប្រកែកផ្ទាំងខាងក្រោយហើយខ្ញុំសូមឲ្យលោកគ្រូអ្នកគ្រូចាប់ផ្ដើមប្រើប្រាស់ប្លុកកូដអថេដើម្បីកំណត់ទៅលើបន្ទុកនៃជីវិតនៅក្នុងហ្គេមរបស់យើងនេះតែលោកគ្រូអ្នកគ្រូបានមើលវីដេអូមុននឹងដែរថាហ្គេមរបស់យើងគឺជាហ្គេមបែបឡានប៉ុណ្ណាមានប៉ះមួយឧបសគ្គផងប៉ះជាមួយកាក់ដើម្បីប្រមូលបន្ទុកផងអញ្ចឹងទៅនៅត្រង់ចំណុចនេះទី1គឺលោកគ្រូអ្នកគ្រូចាប់ផ្ដើមកំណត់អថេបន្ទុកហើយដាក់បន្ទុកហ្នឹង0នៅក្នុងនៅពេលដែលចុចទង់ជាតិពណ៌បៃតងអញ្ចឹងហើយសូមដាក់នៅក្នុងកន្លែងឆាកហើយនៅមួយទៀតលោកគ្រូអ្នកគ្រូបង្កើតអថេមួយទៀតដែរគឺអថេជីវិតនិងកំណត់ដាក់ជីវិតចំនួន3នៅពេលនៅក្រោមទង់ជាតិពណ៌បៃតងដែរហើយនៅក្នុងឆាកដូចគ្នាដែរអញ្ចឹងខ្ញុំសូមផ្ដល់សេចក្តីណែនាំឲ្យលោកគ្រូអ្នកគ្រូប៉ុណ្នេះបន្ទាប់មកសូមឲ្យលោកគ្រូអ្នកគ្រូចាប់ផ្ដើមទៅអនុវត្តជំហានបន្តទៀតជាមួយគ្នាអញ្ចឹងកន្លែងនេះខ្ញុំសូមទុកពេលឲ្យលោកគ្រូអ្នកគ្រូចំនួន2នាទីចាអញ្ចឹងដូចជាមានលោកគ្រូអ្នកគ្រូចំនួន4រូបដែលបានពេញឲ្យលោកគ្រូមេគាចាអ្នកគ្រូផលចន្ទនាអញ្ចឹងចំពោះលោកគ្រូអ្នកគ្រូដែលអត់ទាន់ធ្វើឲ្យលោកគ្រូអ្នកគ្រូមានផលវិបាកអីដែរលោកគ្រូអ្នកគ្រូឬក៏អត់ទាន់ថាមិនទៅលោកគ្រូអ្នកគ្រូអត់ទាន់អាចកំណត់អថេបានហ្នឹងដោយសារមានបញ្ហាអីដែរលោកគ្រូអ្នកគ្រូមុននឹងខ្ញុំចូលទៅកែលោកគ្រូអ្នកគ្រូអាចជម្រាបខ្ញុំបន្តិចមកលោកគ្រូអ្នកគ្រូ ខ្ញុំរកតួអង្គដាក់ឡានអត់ទាន់ចេញផង អត់លោកគ្រូអត់ទាន់ដល់ហ្នឹងទេដោយសារតែនៅក្នុងសេចក្តីណែនាំយើងមិញអត់ទាន់ឲ្យដាក់ឡានទេលោកគ្រូគ្រាន់តែកំណត់អថេសិនអញ្ចឹងណាលោកគ្រូ Bay là ơi, con sơn cho chị phụ. ឃើញរូបឡានរករូបឡាន មកវិញខ្ញុំ screenshot មកលើសរូបនឹងមួយលោកគ្រូចាអញ្ចឹងប៉ុន្តែលោកគ្រូបានដាក់កំណត់អថេឲ្យនៅលោកគ្រូ អថេនៅឡាតែរកឡានវិញអាឡានមិញហ្នឹងរកតំបន់បានអត់ឃើញ ចាលោកគ្រូអរគុណលោកគ្រូអញ្ចឹងខ្ញុំនឹងចូលទៅកំណត់អថេជាមួយគ្នាអញ្ចឹងដើម្បីកំណត់បន្ទុកបានយើងត្រូវចូលទៅប្លុកកូដអីដែរលោកគ្រូអ្នកគ្រូអាចជីវិតនឹងបន្ទុកយើងគួរចូលប្លុកកូដអីដែរ ចូលទៅកាន់អថេដើម្បីកំណត់សិន ចាចូលទៅក្នុងអថេបន្ទាប់មកខ្ញុំយកជ្រើសរើសបង្កើតបន្ទាប់មកខ្ញុំដាក់កន្លែងនេះខ្ញុំដាក់ score
ចាអញ្ចឹងយកប្របខ្ញុំបានប្លុកកូដកំណត់អត្ថេស្គរមួយហើយអញ្ចឹងមិននៅក្នុងសេចក្តីណែនាំគេឲ្យយើងកំណត់នៅក្នុងឆាកអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវជ្រើសរើសកន្លែងឆាកនេះចាបន្ទាប់មកលោកគ្រូអ្នកគ្រូដាក់ប្លុកកូដអីសិនលោកគ្រូអ្នកគ្រូ ដល់មកដាក់ នៅក្នុងសេចក្តីណែនាំរបស់គេថានៅក្នុងប្លុកកូដពេលចុចទង់ជាតិពណ៌បៃតងអញ្ចឹងខ្ញុំចង់ឲ្យហ្គេមខ្ញុំគ្រាន់តែចុចទង់ជាតិពណ៌បៃតងវានឹងលោតស្គរមកតែម្ដងអញ្ចឹងកន្លែងហ្នឹងពេលខ្ញុំកំណត់អត្ថេឲ្យខ្ញុំត្រូវទាញប្លុកកូដនេះយកមកដាក់លោកគ្រូអ្នកគ្រូដោយសារខ្ញុំកំណត់បន្ទុកហើយប៉ុន្តែខ្ញុំដាក់អញ្ចេះត្រូវអត់លោកគ្រូអ្នកគ្រូដាក់បែបនេះត្រូវអត់លោកគ្រូអ្នកគ្រូជំរាបសួរលោកគ្រូអ្នកគ្រូ អត់ត្រូវអីណាគ្រូ ចាអត់ត្រូវទេដោយសារតែគេថាឲ្យយើងកំណត់បន្ទុកដាក់បន្ទុកតែនេះជាអីគេនេះគេប្រើពាក្យ variable នៅចាមិនមែនជាបន្ទុកទេអញ្ចឹងត្រូវដាក់ទៅជា score select ទៅជា score ចាបន្ទាប់មកយើងត្រូវបង្កើតអត្ថេមួយទៀតដាក់អីដែរលោកគ្រូអ្នកគ្រូ ដាក់ថា live ចាដាក់ live អញ្ចឹងខ្ញុំដាក់ live បន្ទាប់មកខ្ញុំយកព្រមអញ្ចឹងនេះគឺជារបៀបក្នុងការបង្កើតអត្ថេបន្ទាប់មកយើងត្រូវដាក់ line ហ្នឹងទៅជាប៉ុន្មានដែរលោកគ្រូអ្នកគ្រូ ទៅជា3នេះគ្រូ ចាទៅជា3ចាអញ្ចឹងនៅក្នុងជំហានទី2គឺយើងរួចរាល់ហើយយើងបានបង្កើតមានន័យថាយើងកំណត់បន្ទុកនៅក្នុង game របស់យើងហើយយើងកំណត់ជីវិតដែរអញ្ចឹងនៅពេលដែលខ្ញុំចុចទង់ជាតិបៃតងវានឹងលោតបែបនេះឲ្យខ្ញុំឃើញមានន័យថា game របស់ខ្ញុំគឺបន្ទុកអត់ទាន់មានទេដោយសារតែអត់ទាន់បានការអីដែលយើងចង់បានទេហើយជីវិតគឺមាន3អញ្ចឹងនៅក្នុងជំហានទី2គឺយើងរួចរាល់ជាមួយគ្នាហើយចូលទៅដល់ជំហានទី3ខ្ញុំសូមឲ្យក្រុមការងារអាច forward ទូអនឡាញដើម្បីឲ្យលោកគ្រូអ្នកគ្រូអាចបង្កើតបានអញ្ចឹងនៅក្នុងជំហានទី3នេះគឺលោកគ្រូអ្នកគ្រូនឹងupload LAN ដាក់ sprite LAN បន្ទាប់មកលោកគ្រូអ្នកគ្រូនឹងចាប់ផ្ដើមរៀបប្លុកកូដជាមួយខ្ញុំដើម្បីកំណត់មានន័យថាយើងអាចគ្រប់គ្រងទៅលើទូអនឡាញយើងដើម្បីលេងហ្គេមនឹងបានណាហើយហ្គេមរបស់យើងហ្នឹងគឺមានលក្ខខណ្ឌទៀតមានន័យថានៅពេលដែលបើកនៅលើផ្លូវពណ៌ខ្មៅហ្នឹងក៏អត់មានបញ្ហាទេតែហ៊ានប៉ះជាមួយនឹងហ្គេមពណ៌បៃតងប៉ះជាមួយនឹងពណ៌បៃតងគឺនឹងលោតពាក្យថា game over តែម្ដងអញ្ចឹងចំណុចនេះខ្ញុំនឹងមានសេចក្តីណែនាំមួយទៀតដើម្បីបង្ហាញលោកគ្រូអ្នកគ្រូ អ្នកគ្រូសុំកាត់តិចណាស់ ចាអ្នកគ្រូ កន្លែងនេះ កន្លែងណាអ្នកគ្រូ ចង់និយាយថានៅកន្លែងរៀបប្លុកកូដខ្ញុំបានដាក់ line ទៅជា3ហើយប៉ុន្តែនៅក្នុងឆាកនេះវាអត់លោតលេខ3នៅក្នុង line ទេណាគ្រូ នៅក្នុងឆាកហ្នឹងអ្នកគ្រូនេះតែចិត្តទង់ជាតិពណ៌បៃតងសិនមើលអ្នកគ្រូ sorry ចាអ្នកគ្រូចាអរគុណអ្នកគ្រូអញ្ចឹងមកដល់ជំហានទីបន្ទាប់ទៀតជំហានទី3គឺយើងចាប់ផ្ដើមកំណត់ទៅលើទូអនឡាញឬក៏ទូអនសម្រាប់ហ្គេមមានន័យថាជាទូអនឯកនៅក្នុងហ្គេមរបស់យើងអញ្ចឹងលោកគ្រូអ្នកគ្រូអាចដាក់បញ្ចូលរូបឡានដែលក្រុមការងារបានតម្លាក់ចូលក្នុងក្រុមហ្នឹងហើយលោកគ្រូអ្នកគ្រូកំណត់ទំហំឡានយើងទៅត្រឹម25បានហើយបន្ទាប់មកទៀតលោកគ្រូអ្នកគ្រូដាក់កំណត់ទីតាំងឡានរបស់យើងគឺនៅ AX0 Y គឺដក160តទៅពីកំណត់ហើយនៅក្នុងទូអនឡាញរបស់យើងហ្នឹងគឺមានលក្ខខណ្ឌទី1នៅពេលដែលលោកគ្រូអ្នកគ្រូចុចទៅស្ដាំឲ្យទូអនឡាញយើងផ្លាស់ទីតាមរយៈ AX ហ្នឹងគឺចំនួន5បើទៅឆ្វេងផ្ទុយគ្នាគឺដក5ហើយបើផ្លាស់ទីឡើងលើគឺ Y ស្មើ5ទៅក្រោមផ្លាស់ទីដក5ចា៎ហើយមួយទៀតគឺចាប់ផ្ដើមចូលកំណត់នៅក្នុងលក្ខខណ្ឌបើសិនជាទូអនឡាញរបស់យើងប៉ះជាមួយនឹងផ្ទាំងពណ៌បៃតងនឹងឲ្យលោតទៅ3ត្រប់ឬផ្ទាំងមួយទៀតថា game over ហើយបញ្ឈប់សកម្មភាពទាំងអស់បញ្ឈប់ភាពទាំងអស់នៅក្នុង game យើងអញ្ចឹងកន្លែងនេះខ្ញុំសូមទុកពេល7នាទីដើម្បីឲ្យលោកគ្រូអ្នកគ្រូអាចតម្រៀបប្លុកកូដនេះចេញខ្ញុំសូមចាប់ផ្ដើមតែម្ដងអញ្ចឹងដោយសារដល់ម៉ោងហើយអញ្ចឹងខ្ញុំសូមទៅអនុវត្តជាមួយលោកគ្រូអ្នកគ្រូតែម្ដងអញ្ចឹងទៅចំណុចមួយទៀតហ្នឹងគឺដោយសារតែខ្ញុំអត់ឃើញ slide ទេលោកគ្រូអ្នកគ្រូជួយហៅទីតាំងឲ្យខ្ញុំផងថាអាចនៅទីតាំងណា Y នៅទីតាំងណាអញ្ចឹងមិញគេថាឲ្យយើង upload រូបឡានដល់លោកគ្រូអ្នកគ្រូអញ្ចឹងខ្ញុំសូមយករូបឡានដែលខ្ញុំតម្លាក់ឲ្យលោកគ្រូអ្នកគ្រូហ្នឹងឡានពណ៌ក្រហមណាលោកគ្រូអ្នកគ្រូបន្ទាប់មកកន្លែងនេះគេឲ្យដាក់ទំហំប៉ុន្មានដែរលោកគ្រូអ្នកគ្រូ 25ចាអញ្ចឹងខ្ញុំដាក់25បន្ទាប់មកគេថាឲ្យទីតាំងរបស់ឡានយើងហ្នឹងនៅទីតាំងណាដែរលោកគ្រូអ្នកគ្រូ X0 Y ដក100ប៉ុន្តែខ្ញុំដាក់ទីតាំងនឹងម្ដងឬក៏ខ្ញុំគួរតែដាក់ព្រឹត្តិការណ៍សិន ដាក់ព្រឹត្តិការណ៍ ចាអញ្ចឹងចង់ជម្រាបលោកគ្រូអ្នកគ្រូដែរនៅក្នុងហ្គេមរបស់យើងបើសិនជាយើងចង់បោះគម្រោងនឹងទៅដល់អ្នកផ្សេងឲ្យគេអាចចូលរួមលេងហ្គេមមួយយើងបានបើយើងដាក់តែទីតាំងនេះទេមានន័យយើងចុចហ្នឹងវាកំណត់ទីតាំងនៅនឹងបានប៉ុន្តែនៅពេលយើងបោះហ្គេមឲ្យគេចុចទង់ជាតិពណ៌បៃតងនេះវាអាចឲ្យហ្គេមយើងដំណើរការបានទេអញ្ចឹងគួរតែប្រើព្រឹត្តិការណ៍ដើម្បីបញ្ជាទៅលើកូដសិនអញ្ចឹងមានន័យថានៅពេលចុចទង់ជាតិពណ៌បៃតង
អិចខ្ញុំនៅទីតាំង0នៅលោកគ្រូអ្នកគ្រូតមកឡានខ្ញុំនៅទីតាំងណាដែរលោកគ្រូអ្នកគ្រូ ដក160 ចាដក160អញ្ចឹងឧទាហរណ៍ថាខ្ញុំលេងហ្គេមនឹងសុកឡានខ្ញុំម្ដងនេះប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមលេងហ្គេមឡាននឹងម្ដងទៀតគឺវានឹងមកនៅទីតាំងនេះដដែលនៅពេលដែលខ្ញុំចុចទង់ជាតិពណ៌បៃតងនឹងអញ្ចឹងលោកគ្រូអ្នកគ្រូអញ្ចឹងមិនថាឡានយើងទៅដល់ណាយើងបញ្ជាដល់ណារាល់ពេលដែលយើងចាប់ផ្ដើមចុចទង់ជាតិពណ៌បៃតងវានឹងត្រឡប់មកទីតាំងx0 y ដក160វិញបន្តមកទៀតគេប្រាប់ថាមិនដែរលោកគ្រូអ្នកគ្រូអញ្ចឹងបន្តមកទៀតគេថាមិនដាក់លក្ខខណ្ឌអញ្ចឹងដាក់លក្ខខណ្ឌខ្ញុំចង់ជម្រាបលោកគ្រូអ្នកគ្រូថានៅពេលដែលយើងដាក់លក្ខខណ្ឌបើយើងអត់ប្រើ block code forever បានអត់លោកគ្រូអ្នកគ្រូឬក៏រហូតណាបើយើងអត់ប្រើ block code នេះបានអត់លោកគ្រូអ្នកគ្រូសញ្ញាតលោកគ្រូអ្នកគ្រូអញ្ចឹងខ្ញុំសូមជម្រាបលោកគ្រូអ្នកគ្រូដែរនៅក្នុងការតម្រៀប block code លក្ខខណ្ឌគឺគេត្រូវជាទូទៅគេតែងតែប្រើ block code forever ឬរហូតដើម្បីត្រួតពិនិត្យលក្ខខណ្ឌរបស់យើងបើមិនជាយើងអត់ប្រើ forever ឬក៏រហូតនឹងដាក់ទេគឺលក្ខខណ្ឌយើងវាត្រួតពិនិត្យតែម្ដងគឺវាចប់ហើយវាលែងមានលក្ខខណ្ឌនឹង repeat មានន័យថាធ្វើម្ដងទៀតដដែលអញ្ចឹងតើតែចង់ឲ្យ game យើងកំណត់លក្ខខណ្ឌនឹងរហូតហើយឡានយើងត្រូវផ្លាស់ទីទៅឆ្វេងទៅស្ដាំតាមអិចដែលយើងចង់បានរហូតទេតើលោកគ្រូប្រើ block code រហូតសិនដើម្បីត្រួតពិនិត្យលក្ខខណ្ឌរបស់យើងអញ្ចឹងបន្ទាប់ពីខ្ញុំប្រើប្រាស់ block code រហូតហើយយើងប្រើប្រាស់ block code អីគេទៀតលោកគ្រូអ្នកគ្រូយើងប្រើប្រាស់ block code អីគេទៀតលោកគ្រូអ្នកគ្រូចំណុចនេះលក្ខខណ្ឌប៉ុន្តែយើងប្រើប្រាស់ block code មួយណាដែរលោកគ្រូអ្នកគ្រូ នៅ is person bar ប្រសិនបើចាយើងប្រើប្រសិនបើអញ្ចឹងប្រសិនបើអីគេប្រសិនបើអីគេដែរលោកគ្រូអ្នកគ្រូ change color សិនបើ ចាប្រសិនបើសុំទោសអត់យកមួយនេះទេប្រសិនបើចុចមានន័យថាយើងចាប់ផ្ដើមចុចទៅណាដែរលោកគ្រូអ្នកគ្រូ ចុច arrow key ចាចុចទៅលើអញ្ចឹងចុចទៅលើមិញយើងឲ្យទៅលើឡើងយើងទៅលើផ្លាស់ទីទៅអីដែរលោកគ្រូអ្នកគ្រូទៅលើ y អេការ៉ិចអញ្ចឹងទៅលើអេការ៉ិចវិជ្ជមានឬក៏អវិជ្ជមានដែរលោកគ្រូអ្នកគ្រូ វិជ្ជមាន ចាវិជ្ជមានអញ្ចឹងខ្ញុំចាប់ផ្ដើមបដូរអេការ៉ិចខ្ញុំរយៈពេលប៉ុន្មានដែរបដូរ 5ចាអញ្ចឹងខ្ញុំ copy មួយទៀតខ្ញុំ copy សុំតើខ្ញុំ copy តែមួយនេះទេដាក់ អូខេចម្លងទៅខ្ញុំយកមួយទៀតមកដាក់ទៅណាវិញទៅក្រោមអញ្ចឹងទៅក្រោមវាផ្ទុយគ្នាទៅជាអីវិញលោកគ្រូអ្នកគ្រូ ទៅព្រមដកសិនដាក់ ចា15អញ្ចឹងខ្ញុំសាកសិនមើលថាឡាននេះបញ្ជាបានហើយខ្ញុំសាកសិនចាចាប់ផ្ដើមបញ្ជាបានហើយទៅបុកទៅក្រោមហើយគាត់អានេះខ្ញុំចុច arrow key សញ្ញាព្រួយនេះលោកគ្រូនៅលើ keyboard ខ្ញុំណាប៉ុន្តែទៅឆ្វេងទៅម្ដងខ្ញុំចុចអត់ទៅទេអញ្ចឹងយើងត្រូវកំណត់លក្ខខណ្ឌមួយទៀតណាលោកគ្រូកំណត់លក្ខខណ្ឌមួយទៀតគឺខ្ញុំចាប់ផ្ដើមឲ្យវាទៅណាវិញលោកគ្រូ ស្ដាំ ទៅស្ដាំចាទៅស្ដាំហើយខ្ញុំដកនេះចេញព្រោះទៅស្ដាំមិនអា y ទៀតទេអាអីដែរលោកគ្រូ x ចា x អត់ដាក់ទេខ្ញុំទៅបដូរខ្ញុំដាក់បដូរប្រើ block code បដូរលោកគ្រូបដូរមានន័យថារៀងរាល់ដែលយើងចុចទៅស្ដាំគឺវាបដូររហូតតែបើយើងដាក់នេះទេ block code យើងនឹងអត់កៀងហើយវាអត់បដូរទេអញ្ចឹងខ្ញុំត្រូវបដូរចំនួន5ហ្នឹងទៅស្ដាំចាបន្តមក copy មួយទៀតខ្ញុំទៅណាវិញលោកគ្រូ x ទៅដល់ដក5 ចាទៅ ស្ដាំទៅឆ្វេង ព្រួញឆ្វេង ចាកន្លែងនេះទៅឆ្វេងម្ដងចាឆ្វេងអូខេបន្តមកខ្ញុំចង់សាកមើលដំណើរការកូដខ្ញុំបានអីតាមអីដែលខ្ញុំចង់បានហើយតែនៅខ្វែងគេទៀតលោកគ្រូឃើញវាទៅណាក៏បានដែរអត់ត្រូវអត់លោកគ្រូណាត់ ចាអញ្ចឹងមានន័យថាវាអត់ទាន់ពេញលេញឡើយទេកន្លែងលក្ខខណ្ឌនេះមិញនៅក្នុងនេះគេប្រាប់ថាឲ្យកំណត់លក្ខខណ្ឌអីមួយទៀតដែរលោកគ្រូគេថាប្រសិនអីគេលោកគ្រូប៉ិនបើប៉ះផ្ទាំងខាងក្រៅប៉ះពណ៌បៃតងតែខាងក្រៅបដូរទៅជាអីគេដែរលោកគ្រូ over game over ចាអញ្ចឹងកន្លែងនេះយើងត្រូវប្រើញៀនមានន័យប៉ះពាក្យប៉ះយើងប្រើ block code ញៀនតោះមិនខ្ញុំយកប្រើពាក្យប៉ះនៅលោកគ្រូអត់សុំទោសប៉ះពណ៌អត់ប៉ះនេះទេពណ៌ព្រោះអីយើងមិនកំណត់ទៅលើពណ៌ណាលោកគ្រូត្រូវលោកគ្រូចាអញ្ចឹងប៉ះពណ៌អញ្ចឹងទៅពណ៌នេះខ្ញុំបើឲ្យខ្ញុំសេរីខ្ញុំមិនដឹងសេរីមិនទេឲ្យចែកដូចនេះអញ្ចឹងគេមានកន្លែងនេះលោកគ្រូមានរូបនេះយើងគ្រាន់តែចុចលើនឹងមកយើងចុចចំពណ៌ដែលយើងចង់ឲ្យវាប៉ះហើយវាបញ្ឈប់យើងចុចលើនឹងទៅគឺវាលោតពណ៌នេះឲ្យលោកគ្រូធ្វើនេះលោកគ្រូតអត់លោកគ្រូតចាអញ្ចឹងបើចុចទេលោកគ្រូអង្គុយសេរីពណ៌ហ្នឹងគឺយូរណាស់អញ្ចឹងចុចទៅមុខងារនេះហើយចុចលើពណ៌ដែលយើងចង់បានទៅគឺជាការស្រេច
គេថាបើប៉ះកន្លែងហ្នឹងមិនដែរលោកគ្រូ game បើប៉ះ over គាត់នេះដូរ game over យើងត្រូវទៅកំណត់កន្លែងកូដណាវិញទៅលោកគ្រូ game over បើសម្រាប់ខ្ញុំកំណត់នៅក្នុង sprite game over ហ្មង ចាអញ្ចឹងខ្ញុំកំណត់នៅកន្លែងហ្នឹងចូលកន្លែងរូបរាងហើយយើងដូរ backdrop របស់យើងលោកគ្រូ បាទ ដូរផ្ទាំងខាងក្រៅអញ្ចឹងខ្ញុំសុំទៅមើលរបស់ខ្ញុំវិញឆាករបស់ខ្ញុំដាក់ពណ៌អីទេអញ្ចឹងកន្លែងនេះខ្ញុំដាក់ផ្ទាំងខាងក្រៅចាប់ផ្ដើមវិញខ្ញុំដាក់ពាក្យថាចាប់ផ្ដើមចុះដើម្បីកុំឲ្យច្រឡំគ្នាចាចាប់ផ្ដើមចាអញ្ចឹងកន្លែងនេះចាប់ផ្ដើមដល់ពេលផ្ទាំងនេះផ្ទាំងខាងក្រៅដែរប៉ុន្តែខ្ញុំដាក់ game over ចា ដូររូបទៀត ចាអញ្ចឹងខ្ញុំចូលទៅ sprite របស់ខ្ញុំវិញអញ្ចឹងកន្លែងនេះយើងដាក់ game over ត្រូវអត់លោកគ្រូ បាទ ចាអញ្ចឹងពេលចប់ game over ហើយដំណើរការ game របស់យើងមិនទៀតលោកគ្រូប៉ុន្តែឈប់សិនលោកគ្រូមានចំណុចមួយដែលយើងផ្លេចជាមួយគ្នាឃើញពេលចុចតុងចិត្តបេតុងវាលោតនៅ game over ហ្មងអញ្ចឹងធ្វើម៉េចទៅខ្ញុំអត់ចង់ឲ្យចេញអញ្ចឹងទេខ្ញុំចង់ឲ្យពេលខ្ញុំចុចតុងចិត្តពណ៌បេតុងវាចេញផ្ទាំងអត់មានពាក្យ game over សិនចាលាក់សិនឬក៏មិនលោកគ្រូចាំបើខ្ញុំអត់ចង់លាក់ខ្ញុំដាក់កំណត់ពីលើនេះមកហ្មងបានអត់លោកគ្រូខ្ញុំដាក់ពីលើមកនេះតែម្ដងហើយខ្ញុំដាក់កន្លែងនេះពាក្យថាចាប់ផ្ដើមដាក់ចេះបានអត់លោកគ្រូអាហ្នឹង មានន័យថាបើអានកូដយើងទៅពេលចុចតុងចិត្តពណ៌បេតុងគឺផ្ទាំងរបស់យើងគឺអត់មានពាក្យ game over ទេបន្ទាប់មកចាប់ផ្ដើមចូលលក្ខខណ្ឌដល់ពេលដែលយើងកំណត់ទៅលើលក្ខខណ្ឌនេះបន្ទាប់មកតើតើវាប៉ះមួយពណ៌បេតុងទៅវាចូលដូរផ្ទាំងខាងក្រៅទៅជា game over អញ្ចឹងខ្ញុំសាកសិនថាតាមអីដែលខ្ញុំចង់បាននៅលោកគ្រូបានហើយចាអញ្ចឹងបើយើងចុចតុងចិត្តពណ៌បេតុងទៀតវានឹងចាប់ផ្ដើមមកចេះទៅដែរទៀតពេលដែលយើងដំណើរការ game យើងណាចាប៉ុន្តែវានៅទៅប៉ះពណ៌បៃតងហ្នឹងវានៅតែផ្លាស់ប្ដូរបានវាអត់បញ្ឈប់ script ទេអញ្ចឹងធ្វើមិនទៅលោកគ្រូដាក់លក្ខខណ្ឌទៀតចាដាក់លក្ខខណ្ឌឬក៏មិនលោកគ្រូនេះយើងមានលក្ខខណ្ឌនៅកន្លែងនេះហើយខ្ញុំអត់ចង់ដាក់លក្ខខណ្ឌទេព្រោះខ្ញុំមានលក្ខខណ្ឌខ្ញុំគ្រាន់តែបន្ថែមចំណុចមួយទៀតមកស្តុបទាំងអស់ឲ្យ highlight ហ្នឹងគ្រូចាអញ្ចឹងស្តុបទាំងអស់ចាបញ្ឈប់ទាំងអស់មានពាក្យបញ្ឈប់ទាំងអស់ចាអញ្ចឹងខ្ញុំសាកសិនចឹងឡានខ្ញុំទៅឆ្វេងទៅស្ដាំដែលខ្ញុំចង់បានពេលប៉ះជាមួយនឹងផ្ទាំងចេញ game over តាមអីដែលយើងចង់បានហ្នឹងលោកគ្រូបានចាអញ្ចឹងលោកគ្រូមើលឃើញថាមិនដែរនៅក្នុងនេះយើងប្រើប្រាស់ block code អីគេខ្លះដើម្បីកំណត់ចំណុចទាំងអស់ហ្នឹងលោកគ្រូគ្រូខ្ញុំចង់ធ្វើឡើងវិញថាចែកនៅក្នុងដំណើរការកំណត់ទៅលើការផ្លាស់ប្ដូរចលនារបស់ឡាននេះថាតើធ្វើម៉េចដើម្បីយើងអាចផ្លាស់ប្ដូររហូតអញ្ចឹងបានឬក៏ពេលដែលយើងឲ្យឡានរបស់យើងទៅប៉ះមួយអីមួយវាប្រឈប់សកម្មភាពហ្នឹងថាតើ block code អីគេដែលដើរតួសំខាន់នៅកន្លែងនេះ block code អីគេដែរលោកគ្រូ block លក្ខខណ្ឌចា block code លក្ខខណ្ឌប៉ុន្តែលក្ខខណ្ឌហ្នឹងបើយើងអត់ដាក់ forever បានអត់លោកគ្រូអត់ដាក់ block code រហូតនេះបានអត់អត់ដាក់ហ្នឹងក៏បានដែរគ្រូអត់ដាក់ហ្នឹងយើងប្រើអា block ខាងលើនោះអាកន្លែងនេះហ្នឹងព្រឹត្តិការណ៍យើងកំណត់ចំនួនដងណាគ្រូយើងដាក់មកលានដងទៅអានេះក៏បានចាលោកគ្រូមានន័យថាយើងប្រើ repeat ណាលោកគ្រូបាទ repeat មកបើយើងអត់ប្រើ repeat ហើយនឹងរហូតបានអត់លោកគ្រូអត់បានទេចាអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញកន្លែងហ្នឹងយើងត្រូវប្រើរង្វិលជុំអញ្ចឹងអាចប្រើដូចលោកគ្រូចម្រើនថាក៏បានយើងប្រើ forever ក៏បានបើខ្ញុំប្រើ forever បើខ្ញុំអត់ចង់កំណត់ repeat ថាវាប្រហែលដងទេអញ្ចឹងវាប្រហែលដងក៏ប្រហែលទៅតែវាធ្វើសកម្មភាពនឹងរហូតបើអត់ទាន់ជួបលក្ខខណ្ឌដែលវាត្រូវបញ្ឈប់សកម្មភាពនឹងទេវានៅតែធ្វើសកម្មភាពនឹងអញ្ចឹងតែបើលោកគ្រូអត់ដាក់រង្វិលជុំនៅក្នុងនឹងទេមានន័យថាវាធ្វើពិនិត្យលក្ខខណ្ឌនឹងបានតែម្ដងទេអញ្ចឹងជួបលក្ខខណ្ឌនឹងទៀតវាលែងធ្វើសកម្មភាពដែលយើងចង់បានហើយអញ្ចឹងនេះគឺជាគន្លឹះនៅក្នុងការរៀបការប្រើប្រាស់ block code លក្ខខណ្ឌឲ្យបានត្រឹមត្រូវអញ្ចឹងណាអញ្ចឹងណាត្រង់ចំណុចនេះមានលោកគ្រូមានសំណួរអត់បើសិនចាបើសិនលោកគ្រូអត់មានសំណួរទេយើងចាប់ផ្ដើមទៅចំណុចបន្ទាប់ទៀតជាមួយគ្នាសុំតិចទេសុំធ្វើបន្តិចប្រហែលចាអញ្ចឹងខ្ញុំទុកពេលឲ្យ2នាទីណាលោកគ្រូខ្ញុំដោយសារមានចំណុចមួយចំនួនផ្សេងទៀតខ្ញុំខ្លាចស៊ីមកលោកគ្រូច្រើនដូចរដងអញ្ចឹងបានព្យាយាមយើងលឿនតិចតែបើលោកគ្រូត្រូវការពេលអនុវត្តបន្ថែមទេខ្ញុំអាចទុកពេលឲ្យ2នាទីទៀតដើម្បីឲ្យលោកគ្រូរៀបចំ block code កន្លែងនេះបានត្រឹមត្រូវ
ចឹងទៅខ្ញុំជឿថានៅពេលដែលលោកគ្រូអនុវត្តលោកគ្រូអ្នកគ្រូយល់ពីគេហៅថា concept ឬក៏គោលគំនិតនៅកន្លែងនេះច្បាស់ខ្ញុំជឿថាលោកគ្រូអ្នកគ្រូអាចបំបែកទៅជា game មិនក៏បានដែរឬក៏កំណត់លក្ខខណ្ឌបែបណាក៏បានដែរ អ្នកគ្រូខ្ញុំសុំ ចាលោកគ្រូ អាកន្លែង block លក្ខខណ្ឌណាគ្រូ ចាចា អាកន្លែងនោះអាកន្លែងបើសិនបើយើងចុចរក key ខាងលើឲ្យវាផ្លាស់ទី y ចំនួន 5 យើងអាចចំនួន block មួយទៀតទេអ្នកគ្រូ block មួយទៀតមានថាបើសិនជា block ខាងលើអត់ពិតឲ្យវាមកឲ្យវាដើរមកខាងក្រោមយើងខ្ជិលបើសរសេរ block លក្ខខណ្ឌ 2 ណាគ្រូ ចាកន្លែងនេះខ្ញុំអត់ដែរសាកដែរអញ្ចឹងយើងអាចសាកជាមួយគ្នាទៅលោកគ្រូព្រោះអីនៅក្នុងកូដវាមានច្រើនណាវាមានច្រើនលក្ខខណ្ឌអញ្ចឹងលោកគ្រូចង់ប្រើ block code ត្រួតពិនិត្យបែបនេះណាលោកគ្រូប្រសិនបើដូចគ្នាហើយអាចយកប្រមាណវិធីវិញណាលោកគ្រូ បាទ ចាឬក៏នឹងណាលោកគ្រូចាអញ្ចឹងខ្ញុំអាចប្រើឬទៅតាមលោកគ្រូចង់កំណត់ទៅលើ narrow key ឧទាហរណ៍ថាឥឡូវខ្ញុំទុកកន្លែងនេះលោកគ្រូអាចតម្រៀបទៅតាម block code នេះបានអញ្ចឹងឧទាហរណ៍ថាលោកគ្រូចង់កំណត់ថាបើចុចព្រួញទៅលើវាផ្លាស់ទីទៅលើណាលោកគ្រូ បាទ ឬទៅក្រោមវាផ្លាស់ទីទៅឆ្វេងអញ្ចឹងខ្ញុំគិតថាបើខ្ញុំអត់ច្បាស់ទេខ្ញុំគិតថាប្រហែលជាវាអាចនឹងអត់អាចអានដាច់ទេកន្លែងនេះព្រោះអីវាមាន block code កំណត់ខាងក្រោមនេះមានតែមួយអញ្ចឹងលោកគ្រូអញ្ចឹងកូដនេះវាអត់ដឹងថាអា5ហ្នឹងទៅមួយណាអញ្ចឹងវាអាចបើយើងអានទៅដូចទៅលើក៏ដកទៅលើក៏5ទៅក្រោមក៏ដក5អញ្ចឹងលោកគ្រូចង់ធ្វើបែបនេះមែនលោកគ្រូ ខ្ញុំចង់អា block code មួយទៀតណាគ្រូកន្លែង មួយណាដែរលោកគ្រូ គ្រប់គ្រងណាគ្រូ គ្រប់គ្រងណោះអូខេលោកគ្រូហើយយក block code មួយណាដែរប្រសិននេះវិញមែនលោកគ្រូ បាទណាគ្រូ អូខេតើមកលោកគ្រូចង់ដាក់ block code មួយណាដែរលោកគ្រូ ព្រួញខាងលើណាគ្រូ ព្រួយខាងលើ បាទ តើមក ហូរហើយអានេះបើសិនជាអានឹងពិតឲ្យវាហូរណាស់បាទបើអត់ពិតទេឲ្យវាដាក់ដក5វិញគ្រូ ចាអូខេ ដាក់ដក5ណាគ្រូពីក្រៅបាទណាគ្រូខ្ញុំប្រើតែ block ហើយអា block x ខ្ញុំប្រើដូចគ្នាចឹងដែរមែនគ្រូ block x ណាលោកគ្រូ បាទ សិនបាទអូខេសិនបាទ ព្រួញខាងក្រោម មកទាញ x អត់ទេលោកគ្រូខ្ញុំទៅខ្ញុំយក block code ខុសយកមួយនេះណាលោកគ្រូ បាទ ហ្នឹងមកកន្លែងនេះគឺ10អូខេបែបហ្នឹងមែនលោកគ្រូ បាទណាគ្រូ ចាអញ្ចឹងកន្លែងនេះវាអត់កំណត់ narrow key ទេគឺវាដាក់អូតូមកអញ្ចឹងដូចលោកគ្រូមើលឃើញអញ្ចឹងគឺឡានយើងខ្ញុំអត់បានចុចអីទេគឺវាអត់ទៅតាមអីដែលយើងចង់បានអញ្ចឹងអត់ទៅតាមលក្ខខណ្ឌដែលយើងចង់បានអញ្ចឹងលោកគ្រូ បាទ ចាអញ្ចឹងនៅក្នុងកូដនេះមានច្រើន block code ខ្លះក៏ខ្ញុំអត់ដែរសាកដែរតសាកជាមួយគ្នាមិនដឹងថាវាទៅរួចអត់អញ្ចឹងលោកគ្រូចាអរគុណលោកគ្រូចាលោកគ្រូអ្នកគ្រូផ្សេងទៀតមានសំណួរអីដែរបើអត់មានទេខ្ញុំអាចទៅចំណុចមួយទៀតដោយសារតែម៉ោង10ដែរហើយឃើញថាយើងនៅសល់ចំណុចមួយចំនួនធំទៀតដែលត្រូវអនុវត្តជាមួយគ្នាអញ្ចឹងណា តែមនុស្សអត់ឆ្លើយទៅតាមឡានបានតែថាប់ទៅដែរទៅបានតាមឡានមួយបានកុំព្យូទ័រឲ្យលើឡាន ចាលោកគ្រូចាលោកគ្រូចាអញ្ចឹងខ្ញុំសុំទៅចំណុចមួយទៀតតើតើនៅចំណុចមួយទៀតហ្នឹងមិនលោកគ្រូអ្នកគ្រូបានកំណត់ទៅលើទូអនឡាញយើងហើយឲ្យទៅឆ្វេងទៅស្ដាំអញ្ចឹងមួយទៀតហ្នឹងគឺធ្វើឲ្យផ្លូវយើងមើលទៅដូចមានចលនាបែបនេះមានគំនូសព្រួញមករហូតចុះដូចឡានយើងបើកនៅលើដងផ្លូវអញ្ចឹងណាអញ្ចឹងទៅដល់ចំណុចមួយនេះជាដំបូងហ្នឹងគឺចង់ឲ្យលោកគ្រូអ្នកគ្រូចាប់ផ្ដើមបង្កើត sprite មួយទៀតមានណា sprite ហ្នឹងគឺគូសដែរគូសគំនូសពណ៌សបែបនេះកុំឲ្យលោកគ្រូអ្នកគ្រូគូសគំនូស sprite ពណ៌សបែបនេះបន្ទាប់មកលោកគ្រូអ្នកគ្រូកំណត់ទីតាំង coordinate របស់គំនូសពណ៌សរបស់យើងនៅទី AX0 AY 180 180តពីកំណត់ទីតាំងនេះហើយលោកគ្រូអ្នកគ្រូចាប់ផ្ដើមប្រើប្រាស់កូដ block clone ដើម្បីបង្កើតគំនូសពណ៌សនេះអញ្ចឹងនេះជាមានថាពាក្យកណ្ដឹងនៅក្នុងការបង្កើតទី1លោកគ្រូអ្នកគ្រូឲ្យវាបង្កើតរៀងរាល់1វិនាទីម្ដងអញ្ចឹងមានន័យថា1វិនាទីម្ដងទើបវាបង្កើតហើយវាឆ្លាស់ទីតាមរយៈ x AY ទៅ AY ដក5រហូតមានន័យថាពេលដែលយើងបង្កើត clone ហ្នឹងមកនេះវាផ្លាស់ទីមកចេះរហូតដូចរូបភាពមិញហ្នឹងដែលលោកគ្រូអ្នកគ្រូឃើញណាវាចាប់ផ្លានផ្លាស់ទីតាម AY ដក5មករហូត
ចាហើយលក្ខខណ្ឌមានន័យថានៅពេលដែលគំនូសពណ៌សរបស់យើងមកដល់ទីតាំង y នេះដែលមានតម្លៃដកជាង170គឺចាប់តាមលុបគំរូចម្លងនឹងទាំងអស់អញ្ចឹងវាលុបហើយវាបង្កើតថ្មីមកវាលុបហើយវាបង្កើតថ្មីមកអញ្ចឹងនេះជាសេចក្តីណែនាំនៅក្នុងសកម្មភាពបន្ទាប់ទៀតអញ្ចឹងខ្ញុំសូមកំណត់ពេល5នាទីដើម្បីអាចឲ្យលោកគ្រូអ្នកគ្រូអនុវត្តហើយខ្ញុំឃើញថាដូចជាចំណុចនេះលោកគ្រូអ្នកគ្រូបានរៀនជាមួយអ្នកគ្រូបណ្ឌិតកាលពីសប្តាហ៍មុនដែរតើតើទៅនឹងកូដប្លុកគំរូចម្លងណាសុំទោសមុននឹងផ្លេចបានមួយយូរចង់ជជែកមួយលោកគ្រូអ្នកគ្រូបន្តិចថាតើនៅត្រង់ចំណុចនេះមានលោកគ្រូអ្នកគ្រូដែលអាចអនុវត្តចេញអត់លោកគ្រូអ្នកគ្រូបើសិនជាមានលោកគ្រូអ្នកគ្រូដែលអនុវត្តចេញសូមជួយលើកដៃខ្ញុំដឹងតិចថាតើមានប្រមាណរូបដែរចាអញ្ចឹងបើសិនជាអត់មានទេខ្ញុំនឹងទៅអនុវត្តឲ្យលោកគ្រូអ្នកគ្រូមើលតែម្ដងខ្ញុំសង្ឃឹមថាក្រោយពេលដែលខ្ញុំអនុវត្តហើយលោកគ្រូអ្នកគ្រូអាចយល់ពីរបៀបក្នុងការប្រើប្រាស់កូដប្លុកclone ដើម្បីបង្កើតចំនួនគំរូចម្លងដដែលជាមួយគ្នាបានអញ្ចឹងហើយចំណុចបន្ទាប់ទៀតហ្នឹងក៏មានបង្ហាញលោកគ្រូអ្នកគ្រូផ្រៀងគ្នានេះដែរអញ្ចឹងមិនដោយសារតែខ្ញុំបញ្យល់កន្លែងនេះទៅវាធ្វើឲ្យគេរបស់ខ្ញុំវាបាត់គំរូដើមរបស់វាអញ្ចឹងខ្ញុំសូមរៀបកន្លែងនេះថាថ្មីមួយផ្លែតសិនលោកគ្រូអ្នកគ្រូអូខេអញ្ចឹងខ្ញុំសូមដាក់កន្លែងនេះផ្លាស់ទីទៅក្រោមទៅលើចាទៅស្ដាំអូខេអញ្ចឹងចំណុចមួយទៀតមិញគេឲ្យយើងធ្វើអីដែរលោកគ្រូអ្នកគ្រូឲ្យយើងបង្កើតអីគេគំនូសផ្លូវអញ្ចឹងបង្កើតគំនូសផ្លូវខ្ញុំចូលទៅកន្លែងមុខងារគូសមួយទៀតហើយអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវគូសអីគេដែរកន្លែងហ្នឹងគូសគំនូសផ្លូវអញ្ចឹងចាអញ្ចឹងខ្ញុំគូសគំនូសផ្លូវខ្ញុំយកពណ៌សនេះបានហើយចាអញ្ចឹងខ្ញុំបានរៀងនេះប៉ុន្តែលោកគ្រូអ្នកគ្រូពេលគូសហើយដើម្បីអាចឲ្យគំនូសផ្លូវយើងនៅចំទីតាំងដែលយើងចង់បានលោកគ្រូអ្នកគ្រូទាញវាមកនៅកណ្ដាលនេះសិនទាញវាឲ្យនៅកណ្ដាលហើយចាំយើង Ferret x y ទៅគឺវានៅចំកណ្ដាលតែម្ដងអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវទាញឲ្យចំកណ្ដាលនេះពេលទាញចំកណ្ដាលហើយយើងចាប់ផ្ដើមទៅតម្រៀបកូដរបស់យើងអញ្ចឹងដូចលោកមុនដែរគឺយើងត្រូវប្រើប្រាស់ប្លុកព្រឹត្តិការណ៍ជាតិទងជាតិពណ៌បៃតងសិនបន្ទាប់មកយើងកំណត់ឲ្យគំនូសផ្លូវរបស់យើងនៅទីតាំងអីដែរលោកគ្រូអ្នកគ្រូទីតាំងx smartphone y 180เนาะអញ្ចឹងខ្ញុំសាកដាក់ x smartphone y 180មកវានៅទីតាំងណាដែរ x smartphone y 180ចាអញ្ចឹងពេលចុចទងជាតិទៅគឺវានៅកន្លែងនេះเนาะលោកគ្រូអ្នកគ្រូបន្ទាប់មកគេថាមិនដែរលោកគ្រូអ្នកគ្រូគេឲ្យយើងធ្វើអីឲ្យយើងអីគេធ្វើអីដែរលោកគ្រូអ្នកគ្រូបង្កើតគំរូចម្លងរហូតមានពាក្យថារហូតអញ្ចឹងត្រូវប្រើប្រាស់ប្លុកកូដអីដែរលោកគ្រូអ្នកគ្រូមានពាក្យរហូតអញ្ចឹងបើសិនពាក្យកន្លឹះមានពាក្យរហូតប្រើពាក្យរហូតនេះ forever ចាបន្ទាប់មកយើងជ្រើសរើសប្លុកកូដ clone ចាចម្លងប៉ុន្តែគេប្រាប់ថាមិនដែរលោកគ្រូអ្នកគ្រូចម្លងខ្លួនឯងនេះចម្លងរហូតមែនលោកគ្រូឬក៏រងចាំសិនរងចាំ1នាទី1វិនាទី1វិនាទីអញ្ចឹងខ្ញុំត្រូវទៅយកវិនាទីមកត្រង់នេះចា1វិនាទីចាអញ្ចឹងចុចប៉ុណ្នេះយើងអាចបង្កើតគំរូចម្លងបាននៅលោកគ្រូអ្នកគ្រូអាចឲ្យគំរូដងផ្លូវយើងនេះគូបង្កើតគំរូចម្លងខ្លួនឯងបាននៅលោកគ្រូអ្នកគ្រូបាននៅគិតថារបៀបប៉ុណ្នេះគ្រប់គ្រាន់នៅលក្ខខណ្ឌនឹងលោកគ្រូអ្នកគ្រូកាត់បានតែវានៅកន្លែងដែរគ្រូនៅកន្លែងដដែលចាអញ្ចឹងតតែប្រើប្រាស់ប្លុកកូដមួយទៀតនៅពេលដែលគេប្រើប្រាស់គំរូចម្លងគេត្រូវឲ្យទាញនេះនៅពេលដែលខ្ញុំចម្លងមានន័យថាតតែប្រើប្រាស់កូដប្លុកមួយនេះទៀតទើបអាចបង្កើតគំរូចម្លងនឹងបានអញ្ចឹងគេថានៅពេលដែលចាប់ផ្ដើមចម្លងហ្នឹងគំរូដងផ្លូវយើងហ្នឹងផ្លាស់ទីមិនដែរលោកគ្រូអ្នកគ្រូផ្លាស់ទីមិនទៅតាមអិក្រិចម៉ានលោកគ្រូអ្នកគ្រូដក5ចាផ្លាស់ទីតាមអិក្រិចដក5ប៉ុន្តែខ្ញុំសូមប្រើប្រាស់ប្លុកកូដរហូតហ្នឹងអញ្ចឹងផ្លាស់ទីតាមអិក្រិចដក5ចាអិក្រិចដក5ចាវាចាប់ផ្ដើមគូសចេញមកហើយលោកគ្រូអ្នកគ្រូប៉ុន្តែវាលោកគ្រូអ្នកគ្រូឃើញវាទៅនៅនេះអត់ឃើញវាទៅជាប់នៅនេះអត់អញ្ចឹងធ្វើម៉េចលក្ខខណ្ឌយើងមិញថាម៉េចយើងកំណត់នៅពេលដែលគំនូសផ្លូវផ្លាស់ទីមានតម្លៃ y ស្មើដក170ឲ្យវាលុបគំរូចម្លងនោះអញ្ចឹងខ្ញុំទៅប្រើប្រាស់ប្លុកកូដអីទៀតហើយ delete clone delete តែធ្វើម៉េចបាន delete ប្រើ delete តែម្ដងមែនលោកគ្រូវាមាននៅក្នុងនឹង
ចាអញ្ចឹងខ្ញុំថាប្រើតាមលោកគ្រូលោកគំរូចម្លងចាពេលលុបទាំងអស់មកពេលអត់លោកគ្រូអញ្ចឹងអានេះលោកគ្រូអានមើលវាជាលក្ខខណ្ឌតើយើងប្រើប្រាស់កូដប្លុកអីសិន នៅ ប្រសិនអាពណ៌ស ប្រសិនបើអញ្ចឹងតើតើឲ្យលក្ខខណ្ឌគេសិនតើអត់ប្រាប់លក្ខខណ្ឌច្បាស់លាស់ទេកូដកូដតើមានលក្ខខណ្ឌច្បាស់លាស់តើវាដំណើរការទៅតាមអីដែលយើងចង់បានអញ្ចឹងកន្លែងនេះយើងត្រូវកំណត់ពួកអីគេប្រាប់ថានៅពេលហ្នឹងមានតម្លៃ y ស្មើដល់170អញ្ចឹងយើងប្រើកូដប្លុកអីគេមកបំពេញកន្លែងចន្លោះនេះលោកគ្រូប្រើអីគេប្រើប្រមាណវិធីកន្លែងហ្នឹងដោយសារតែវាគេដាក់លក្ខខណ្ឌថានៅពេលដែល y មានតម្លៃដក170អញ្ចឹងខ្ញុំគិតថាប្រមាណវិធីកន្លែងនេះយកមកភ្ជាប់យកកូដប្លុកប្រមាណវិធីនេះកន្លែងនេះដាក់តម្លៃដក170តើមកកន្លែងនេះធ្វើម៉េចលោកគ្រូយើងជ្រើសរើសអីគេដើម្បីអាចកំណត់លក្ខខណ្ឌកន្លែងនោះបាន ទីតាំង y ចាយកទីតាំង y មកសិនលោកគ្រូនេះអញ្ចឹងយើងយកទីតាំង y យកមកភ្ជាប់ជាមួយនេះមកដល់កន្លែងហ្នឹងទើបឲ្យកូដប្លុកយើងលុបចាអញ្ចឹងខ្ញុំសាកចេញម្ដងទៀតថាមកដល់ទីតាំងហ្នឹងមានលុបអត់លោកគ្រូឃើញមកដល់ទីតាំងចិត្ត170ហ្នឹងមានលុបអត់លោកគ្រូ អត់ ចា ហាក់ delete មកទៀត ចាឥឡូវខ្ញុំបង្ហាញសារថ្មីអីយ៉ាឥឡូវឈប់ខ្ញុំយកឡានខ្ញុំមកនៅទីនេះសិនលោកគ្រូឃើញមកដល់ទីតាំងហ្នឹងវាបាត់នៅវាលេងទៅនៅហ្នឹងចាវាបាត់ទៅអញ្ចឹងលក្ខខណ្ឌនេះគឺទៅតាមអីដែលយើងចង់បានតែប៉ុន្តែលោកគ្រូអ្នកគ្រូឃើញនេះអានេះវាជាប់នៅនឹងរហូតខ្ញុំអត់ចង់ឲ្យវាជាប់នៅនឹងទេថាត្រូវធ្វើម៉េចទៅ លាក់វា ចាលាក់សិនអញ្ចឹងខ្ញុំត្រូវលាក់អាគំរូដើមនេះសិនអញ្ចឹងខ្ញុំទៅយកកន្លែងលាក់ចាលាក់កន្លែងណាដែរលោកគ្រូដាក់នៅកន្លែងណាដែរ នៅពេលចាប់ដើម ចានៅពេលចុចទង់ជាតិពណ៌បៃតងនេះអញ្ចឹងខ្ញុំសាកចុចសិនតែវាលាក់ទាំងអស់ធ្វើម៉េចវិញនៅគ្រូវាលាក់ទាំងអស់តែម្ដង បង្ហាញវិញដែរ អានវិញ ចាបង្ហាញនៅកន្លែងនេះមានន័យថានៅពេលចាប់ផ្ដើមclone ខ្លួនឯងឬក៏បង្កើតគំរូខ្លួនឯងហ្នឹងឲ្យវាបង្ហាញតែម្ដងចាអញ្ចឹងតើបង្កើតគំរូខ្លួនឯងមកបានវាបង្ហាញអញ្ចឹងវាតាមអីដែលយើងចង់បានហ្នឹងត្រង់ចំណុចនេះលោកគ្រូមានលោកគ្រូអនុវត្តបណ្ដាមួយខ្ញុំអត់ហើយមិនដែរលោកគ្រូត្រង់ចំណុចនេះអាចយល់បានអត់ឬត្រូវការពេលបន្តិចដើម្បីអនុវត្តកន្លែងហ្នឹងតិចទៀតលោកគ្រូ ស្ដាប់អត់ហ៊ានអនុវត្តផងពងតាមផ្លៃអត់ទាន់ ចាអញ្ចឹងខ្ញុំទុកពេលឲ្យលោកគ្រូអនុវត្តលឿនណាស់លោកគ្រូ ខ្ញុំមិនទៅចេះអញ្ចឹងយឺតតាមលោកគ្រូសិន ចាអញ្ចឹងកន្លែងនេះខ្ញុំទុកពេល2នាទីទៀតចាឲ្យលោកគ្រូអនុវត្តចំណុចនេះជាមួយគ្នាសិនដើម្បីអាចឲ្យលោកគ្រូអាចយល់បាន តែពួកខ្ញុំធ្វើដូចគ្រូដែរតែarrow key បានតែទៅលើទៅព្រមតែឆ្វេងស្ដាំបជាទៅ បញ្ជាក់ទៅអ្នកគ្រូអាចប្រៀបធៀបកន្លែងនេះមើលមានកន្លែងឆ្វេងស្ដាំអ្នកគ្រូដាក់កន្លែងនេះខុសឬក៏អត់ពួកឯងឆ្វេងស្ដាំបើសិនជាអ្នកគ្រូច្រឡំដាក់កន្លែងនេះមិនបដូរអ្នកគ្រូប្រើពាក្យដាក់នេះហើយប្លុកកូដមួយនេះគឺវាកាំងហើយព្រោះកន្លែងនេះវាកំណត់ទេអ្នកគ្រូដាក់ឬក៏បដូរអ្នកគ្រូអាចត្រួតពិនិត្យទៅលើប្លុកកូដដែលទាញយកមកប្រើខ្ញុំដាក់បដូរចុះកន្លែងនេះអ្នកគ្រូកន្លែងចេញអ្នកគ្រូអាចពិនិត្យលក្ខខណ្ឌរបស់ខ្លួនឯងសិនទៅថាតើមានបញ្ហាត្រង់ណាអត់ ជាប់អញ្ចឹងដែរប៉ុន្តែចាំមើលវាមួយសារទៀតបងអាចតា ចាចឹងអ្នកគ្រូប្រើតម្លៃខុសក៏វាអត់ឲ្យដែរដូចនេះខ្ញុំប្រើតម្លៃខុសនេះខ្ញុំច្រឡំដាក់ដកទាំងពីរអញ្ចឹងបានខ្ញុំចុចទៅលើវាកាំងអញ្ចឹងខ្ញុំដាក់កន្លែងនេះ5វិញទៅបើសិនជាអ្នកគ្រូកន្លែងនឹងកាំងទេអ្នកគ្រូអាច screenshot ឲ្យផ្ញើទៅក្នុងក្រុម Telegram របស់ក្រុមការងារគាត់នឹងជួយឆែកឲ្យអ្នកគ្រូចឹងខ្ញុំសុំមកកន្លែងនេះវិញលោកគ្រូមានឆ្ងល់អត់បើខ្ញុំដាក់ y ដាក់បដូរ15ហើយខ្ញុំដាក់នៅក្នុងប្លុកកូដរហូតទៅអីជំរាបសួរលោកគ្រូ លោកសួរថ្មី បើសិនជាខ្ញុំអត់ដាក់រហូតហើយខ្ញុំដាក់បដូរតែ5ដក5នេះបានអត់ អត់បានទេ ចាវាអត់បានទេចម្លងហ្នឹងវាអត់ចេញមកចលនាដក5មករហូតទេអញ្ចឹងប្លុកកូដរហូតហ្នឹងជួយឲ្យការផ្លាស់ទីមក y ដក5ហ្នឹងវាផ្លាស់ទីមករហូតអញ្ចឹងវាអត់ឈប់ អ្នកគ្រូបន្ទាត់សរបស់ខ្ញុំវារត់នៅតែកេមជាប់មួយអាខ្មៅអ្នកគ្រូវាអត់រត់ចំឡោះណា លោកគ្រូដាក់ទីតាំងនេះហើយនៅលោកគ្រូកំណត់ទីតាំងនេះនៅ ដាក់ហើយ ដាក់ហើ អូ យចាលោកគ្រូ 180ត្រូវហើយ 0 បាទ
ចុះកន្លែងនេះលោកគ្រូមានទីងវានៅចំចំណុចកណ្ដាលនេះអត់លោកគ្រូនេះអាចចំណុចនេះទីងវាឲ្យនៅចំចំណុចកណ្ដាលអត់កន្លែងរូបរាងណា ចាំមក អត់ចាំចេះតែអត់ចាំទេយើងកំណត់នេះក៏អត់ត្រូវដែរតើយើងទីតាំងរូបរាងនេះឲ្យនៅចំចំណុចកណ្ដាលកន្លែងគំនូរនេះសិនលោកគ្រូសាកមើលថាតើចេញដោយគំនូរដែលខ្ញុំបង្ហាញនេះអត់ចាអញ្ចឹងខ្ញុំទុកពេលកន្លែងនេះ1នាទីទៀតដោយសារតែជាហ៊ានបន្ទាប់ទៀតហ្នឹងតាក់ទងនឹងclone ដូចគ្នាដែរគំនូរចម្លងដូចគ្នាដែរអញ្ចឹងខ្ញុំគិតថាពីជាហ៊ានទៀតហ្នឹងអាចឲ្យលោកគ្រូយល់ពីការប្រើប្រាស់កូដប្លុក clone នឹងកាន់តែច្បាស់ជាងមុនអញ្ចឹង តែនៅឧបបហាវាដាក់តូនតិចអត់ លើលោកគ្រូមិនដែរលោកគ្រូ បាទដាក់ទៅអាប់ឡូតឡានចូល អាប់ឡូតឡានចូលនៅក្នុងក្រុម Telegram មែនលោកគ្រូ អត់ពី Telegram ទៅអាប់ឡូតទៅចូលក្រៅ ចាលោកគ្រូអញ្ចឹងលោកគ្រូចូលកន្លែងនេះលោកគ្រូកន្លែងផ្ទុកបន្ទាប់មកលោកគ្រូទៅជ្រើសរើសកន្លែងទីតាំងដែលលោកគ្រូរក្សាទុកនឹងមកហើយចុចវាមកវានឹង load នៅនឹងឲ្យលោកគ្រូហើយយកពី open ទៅវានឹង load នៅនឹងឲ្យលោកគ្រូទទួលខ្ញុំបានច្បាស់អត់លោកគ្រូFeren អ្នកគ្រូខ្ញុំអត់ធ្វើចឹងអត់បានផងអ្នកគ្រូវាអត់ឲ្យ អត់ឲ្យមិនដែរទៅលោកគ្រូ ឲ្យរូបឡាននឹងមកខ្ញុំដាក់ទៅក្នុង laptop ខ្ញុំឲ្យខ្ញុំដកចេញមកបើប្រើអត់ឲ្យ អត់ឲ្យណាលោកគ្រូវា load ចេញមកបែបមិនដែរលោកគ្រូ ចេញដាក់ថាដូចខ្ញុំចូលកន្លែងឯកសារដល់ហើយខ្ញុំធ្វើដំណើរការរួចហើយខ្ញុំចូលរូបឡាននឹងមកពីឯកន្លែងដែលខ្ញុំទុកហ្នឹង ចា ខ្ញុំចាំខ្លះអ្នកគ្រូចាំខ្ញុំ តែលោកគ្រូហ្វេងដាក់ឡាននឹងបានអត់ ខ្ញុំបាន ចាលោកគ្រូភេរៈបានចុះលោក ដល់ គ្រូ ពេលខ្ញុំដាក់ទៅវាលោតមកថាឯកសារកិច្ចការដែលត្រូវបានជ្រើសរើសមិនអាចបើកបានទេ មិនអាចបើកបានទេណាលោកគ្រូអញ្ចឹងសូមឲ្យលោកគ្រូអាច screenshot ឲ្យផ្ញើទៅកាន់ក្រុម Telegram របស់ក្រុមការងារលោកគ្រូគាត់នឹងជួយផ្ដល់ចម្លើយទៅកាន់លោកគ្រូវិញអញ្ចឹងណាលោកគ្រូ បាទ ចាអញ្ចឹងដោយសារដល់ពេលដែរហើយខ្ញុំនឹងទៅចំណុចមួយទៀតលោកគ្រូអញ្ចឹងចំណុចមួយទៀតហ្នឹងតាក់ទងនឹង clone ដែរទេអញ្ចឹងខ្ញុំទៅយឺតជាមួយគ្នាចំណុចមួយទៀតហ្នឹងមិញលោកគ្រូអ្នកគ្រូបង្កើតផ្លូវនេះបង្កើតចលនារបស់ផ្លូវដែរ clone អញ្ចឹងទៅតិចទៀតយើងបង្កើតកាក់មួយគ្នាកាក់លោកគ្រូអ្នកគ្រូអាចបង្កើតតាមគម្រោងរបស់អ្នកគ្រូមនិចបង្ហាញលើកមុនណាអាចជ្រើសរើស shape ដែលមានរូបមូលនេះហើយមិនបាច់គ្រាន់តែបដូរវាទៅជាពណ៌លឿងជាគម្រោងកាក់សិនក៏បានដែរលោកគ្រូអ្នកគ្រូអញ្ចឹងដើម្បីបង្កើតគម្រោងនេះបានដំបូងលោកគ្រូបង្កើតតួអង្គកាសហើយបន្ទាប់មកតួអង្គហ្នឹងលោកគ្រូអាចបដូរវាទៅជាពណ៌លឿងហើយកំណត់ទីតាំងរបស់កាក់របស់យើងហ្នឹងនៅទីតាំង x ដក 100 x សុំទៅដក 65 ហើយ y 170លោកគ្រូបន្ទាប់មកលោកគ្រូអ្នកគ្រូចាប់ផ្ដើមអនុវត្តដូចគំនូរដងផ្លូវមិញហ្នឹងអញ្ចឹងលោកគ្រូអាចបង្កើតគំនូរ clone រហូតដាក់នៅក្នុង block code forever បន្ទាប់មករងចាំរៀងរាល់1វិនាទីម្ដងបន្ទាប់មកលោកគ្រូចាប់ផ្ដើមកំណត់អីដែលខុសផ្នែកកន្លែងនេះលោកគ្រូសូមលោកគ្រូអាចអានពាក្យគំនូរកន្លែងនេះជាមួយគ្នាអញ្ចឹងដំបូងលោកគ្រូកំណត់គំនូរចម្លងយើងហ្នឹងឲ្យនៅទីតាំង x មានន័យថាទីតាំង x ហ្នឹងវារត់មកចៃដន្យឲ្យតែទីតាំង x ហ្នឹងម្ដងវានៅខាងវិជ្ជមានម្ដងនៅខាងអវិជ្ជមានអញ្ចឹងនៅចន្លោះតម្លៃដកសំទោសដក65ទៅ65សម្រាប់ y គឺនៅទីតាំងដដែល170ដដែលអញ្ចឹងវាចេញពីទីតាំង170ហើយវា random ម្ដងនៅខាងវិជ្ជមានម្ដងនៅខាងអវិជ្ជមានហើយផ្លាស់ទីតាម y ដក5រហូតអញ្ចឹងនៅនេះវាចាប់ផ្ដើមមានលក្ខខណ្ឌ2លក្ខខណ្ឌទី1នៅពេលដែលវាមកដល់ទីតាំងដក170ហ្នឹងគឺវាលុបគំរូចម្លងហ្នឹងហើយលក្ខខណ្ឌទី2ហ្នឹងនៅពេលដែលវាប៉ះឡានវានឹងលោតបន្ទុកលោកគ្រូអ្នកគ្រូចាប់ផ្ដើមប្រើប្រាស់កូដប្លុកអថេជាមួយគ្នាវាលោតបន្ទុកហើយចំនួន1ហើយនឹងរួចគំរូចម្លងកាក់របស់យើងត្រូវបានលុបចាអញ្ចឹងកន្លែងនេះដែរខ្ញុំនឹងទុកពេល5នាទីឲ្យលោកគ្រូអ្នកគ្រូអនុវត្តសូមលោកគ្រូអ្នកគ្រូអាចចាប់ផ្ដើមបានអាជីពផ្នែកមុនខ្ញុំភ្លេចបើកបញ្ញុខ្ញុំចង់ធ្វើថាលោកមានលោកគ្រូអ្នកគ្រូប្រហែលរូបដែលធ្វើចំណុចនេះហើយអញ្ចឹងមានលោកគ្រូអ្នកគ្រូប្រហែលរូបណាធ្វើហើយណាគ្រូ លោកគ្រូហ្វុកជាណោះចាមានលោកគ្រូអ្នកគ្រូដែរឥឡូវធ្វើបានប្រហែលជា 50% នៃប្រធានបទនេះមានអត់លោកគ្រូអ្នកគ្រូរតនាថាបងចាលោកគ្រូចម្រើនហើយចាលោកគ្រូចម្រើនហើយណាលោកគ្រូចំណុចនេះ បាន 50% គ្រូ បាន 50% អ្នកគ្រូរតនាធ្វើបានប៉ុន្មានភាគរយដែរអ្នកគ្រូចំណុចនេះ
អ្នកគ្រូរតនា រតនាពេលវែងនៅខ្វះច្រើនឯគ្រូដោយសារ ចា វល់ពេក ចាអញ្ចឹងអ្នកគ្រូរតនាកំពុងឆ្នាំងវិញបានបានភាគរយដែរអ្នកគ្រូចាអញ្ចឹងអត់អីទេអញ្ចឹងខ្ញុំនឹងទៅកែចំណុចនេះជាមួយគ្នាហើយពេលកែហើយខ្ញុំនឹងព្យាយាមទុកពេលឲ្យលោកគ្រូអ្នកគ្រូអនុវត្តជាមួយខ្ញុំដែរអញ្ចឹងកន្លែងនេះយើងចាប់ផ្ដើមបង្កើតកាក់អីអញ្ចឹងលោកគ្រូអ្នកគ្រូបង្កើតដោយតាមរយៈអីដែរលោកគ្រូអ្នកគ្រូពេលលោកគ្រូអ្នកគ្រូបង្កើតកាក់អាប់ឡូតចូលឬក៏បង្កើតនៅក្នុងប្រើប្រាស់ Sprite តែម្ដង Right ចាខ្ញុំ អត់ប្រា ចាខ្ញុំ គូ សូម តាមដូចអ្នកគ្រូលើកមុន ចាអញ្ចឹងខ្ញុំគូសតាមអ្នកគ្រូនិចដែរអញ្ចឹងទៅខ្ញុំកំណត់ទំហំវាឲ្យទូចទំហំនេះធំហ្នឹងអញ្ចឹងគឺទំហំនេះអាស្រ័យលើលោកគ្រូអ្នកគ្រូវិញខ្ញុំខ្ញុំដាក់20រៀងទូចពេកខ្ញុំដាក់30តែម្ដងទៅចាអញ្ចឹងកំណត់ទំហំ30ហើយបន្ទាប់មកខ្ញុំដូរពណ៌ដោយសារពណ៌ហ្នឹងវាអត់ទៅតាមអីដែលខ្ញុំចង់បានទេអញ្ចឹងខ្ញុំសូមដូរពណ៌ចុចលើនេះខ្ញុំដូរពណ៌ខ្ញុំយកពណ៌សុទ្ធចាពណ៌លឿងនេះដូចគ្នាខ្ញុំសូមជ្រើសរើសយកកន្លែងនេះរៀងវា highlight ពណ៌អញ្ចឹងខ្ញុំយកពណ៌សុទ្ធដែរហើយរៀងលឿងចា ចាអូខេដាក់អញ្ចឹងបន្ទាប់មកខ្ញុំដាក់អាចដាក់ដុល្លារនៅកន្លែងនេះដោយសារដុល្លារខ្ញុំជាប់ពណ៌ហើយខ្ញុំដាក់វាទៅជាពណ៌ខ្មៅវិញចាអាចដាក់ពណ៌ខ្មៅដាក់មិនក៏បានដែរលោកគ្រូអ្នកគ្រូទៅលើគម្រូកាក់របស់លោកគ្រូអ្នកគ្រូទៅតាមចំណងចំណូលចិត្តរបស់លោកគ្រូអ្នកគ្រូអញ្ចឹងខ្ញុំបានកាក់របស់ខ្ញុំមួយហើយអញ្ចឹងកន្លែងសេចក្តីណែនាំមិញគេថាឲ្យដាក់ទីតាំងកាក់របស់យើងនៅទីតាំងណាដែរលោកគ្រូអ្នកគ្រូ x 64 ចា70អញ្ចឹង x អវិជ្ជមានអញ្ចឹងខ្ញុំសូមប្រើប្រាស់ប្លុកកូដព្រឹត្តិការណ៍ពេលចុចសិនបន្ទាប់មកកំណត់ចលនា x ចាអញ្ចឹងកន្លែងនេះ64កន្លែងនេះមិនដែរលោកគ្រូអ្នកគ្រូកន្លែងនេះមិន70ដល់ចិត្តចាអញ្ចឹងខ្ញុំនឹងចុចជាមួយគ្នាមើលថាពេលចុចទៅវានៅណាវានៅតំណទីតាំងកាក់ហ្នឹងបន្ទាប់មកគេឲ្យសេចក្តីណែនាំថាមិនទៀតលោកគ្រូអ្នកគ្រូចាគេឲ្យបង្កើតគម្រូចម្លងទៀតហើយអញ្ចឹងកន្លែងនេះយើងប្រើប្រាស់ប្លុកកូដអីដែរលោកគ្រូអ្នកគ្រូគម្រូចម្លងរហូតអញ្ចឹងយើងប្រើប្រាស់ប្លុកកូដគ្រប់គ្រងណាចាខ្ញុំចង់ឲ្យវាបង្កើតគម្រូរហូតខ្ញុំអត់ចង់កំណត់ចំនួននេះវាចេញមករហូតបន្ទាប់មកគេប្រើប្រាស់អីគេដែរចម្លងអញ្ចឹងខ្ញុំយកចម្លងខ្លួនឯងដល់លោកគ្រូអ្នកគ្រូចម្លងខ្លួនឯងនេះចម្លងរហូតទៅហ្មងឬក៏ត្រូវរងចាំសិន ចាំមួយនាទី ចារងចាំមួយវិនាទីសិនចាអញ្ចឹងអត់តន់ចាញ់ទេមិញខ្ញុំប្រាប់លោកគ្រូអ្នកគ្រូថាយើងប្រើប្រាស់កូដប្លុកចម្លងហ្នឹងវាអត់តន់ចម្លងឲ្យយើងតតែប្រើអីមួយទៀតប្រើកូដប្លុកអីគេមួយទៀតលោកគ្រូអ្នកគ្រូ នៅពេល ចាប្រើប្រាស់នេះនៅពេលដែលខ្ញុំចាប់ផ្ដើមចម្លងនៅពេលដែលចាប់ផ្ដើមចម្លងហ្នឹងគេឲ្យទីតាំង coordinate របស់យើងនៅទីតាំងណាខ្លះដែរលោកគ្រូអ្នកគ្រូ x ចៃដន្យដក65ទៅ65អញ្ចឹងខ្ញុំសូមយកកូដប្លុកកំណត់ទីតាំងនេះដូចគ្នានេះសិនខ្ញុំយកមួយនេះសិនអញ្ចឹងកន្លែងនេះអីគេដែលយើងត្រូវផ្លាស់ប្ដូរលោកគ្រូអ្នកគ្រូ coordinate មួយណាដែលយើងត្រូវផ្លាស់ប្ដូរលោកគ្រូអ្នកគ្រូ ចែកដល់ ចា x ណោះអញ្ចឹងខ្ញុំទៅរកកន្លែងដែលអាចកំណត់ x នេះកន្លែងប្រមាណវិធីលោកគ្រូអ្នកគ្រូអញ្ចឹងតើតើនឹងលេខគឺយើងទៅយកកន្លែងប្រមាណវិធីអញ្ចឹងអ្នកខ្ញុំយកទីតាំងចៃដន្យខ្ញុំយកទីតាំងចៃដន្យហ្នឹងហើយយកទៅណាវិញលោកគ្រូអ្នកគ្រូដាក់ចូលទៅក្នុងណា ចូលក្នុង x ចាដាក់ចូលនៅក្នុង x នេះវាមានចន្លោះយើងដាក់ចូលក្នុង x ហើយយើងដូរទីតាំងនេះទៅជាអីគេដក60ម៉ាន65ទៅ65អញ្ចឹងមានន័យថាពេលកាក់ចេញមកម្ដងនៅទីតាំងនេះម្ដងនៅទីតាំងនេះអញ្ចឹងនៅចន្លោះហ្នឹងរហូតចន្លោះហ្នឹងអាចទៅនៅដក65ទៅ65ហ្នឹងគឺវាចេញមកចៃដន្យនៅចន្លោះហ្នឹងរហូតបន្តមកទៀតយើងធ្វើអីទៀតលោកគ្រូអ្នកគ្រូឲ្យវាផ្លាស់ទីណាលោកគ្រូអ្នកគ្រូផ្លាស់ទីតាម y មែនដែរ មកចិត្ត អត់ទេលោកគ្រូហ្នឹងទីតាំង y ដែលវាត្រូវចេញមកប៉ុន្តែវាផ្លាស់ទីតាមទិសដៅ y ផ្លាស់ទីតាមទិសដៅ y គឺបដូររៀងរាល់ម៉ានលោកគ្រូ15ប៉ុន្តែដាក់អញ្ចឹងបានអត់លោកគ្រូអ្នកគ្រូវាផ្លាស់វាបដូររហូតអត់អត់ទេអញ្ចឹងទៅត្រូវដាក់រហូតសិនចាដាក់រហូតសិនរហូតចាអញ្ចឹងយើងសាកសិនវាចេញមកនៅចេញមកហើយឃើញអត់លោកគ្រូអ្នកគ្រូវាចាប់ផ្ដើមម្ដងនៅទីតាំងនេះម្ដងនៅទីតាំងនេះប៉ុន្តែលោកគ្រូឃើញវាទៅនៅនេះអត់នេះឃើញវាទៅមកម្ដងវានៅទីតាំងនេះអញ្ចឹងតម្លៃនេះគឺចន្លោះ65ដក65ទៅ65នឹងឯងអញ្ចឹងធ្វើម៉េចបានវាលុបលោកគ្រូអ្នកគ្រូធ្វើម៉េចទៅបានលុបកាក់ខាងក្រោមនោះទាំងអស់បាន
lục delete clone ទៀតណាមើលទៅ ចាត្រូវ delete អញ្ចឹង delete យើងត្រូវblock code អីដែរលោកគ្រូអ្នកគ្រូ delete ចឹងមកនឹងឡើងគ្រប់គ្រង ចាប្រើប្រាស់ preference នេះណាលោកគ្រូអ្នកគ្រូលក្ខខណ្ឌចាលក្ខខណ្ឌអីគេអានេះយើងត្រូវប្រើប្រាស់អីទៀតអីលក្ខខណ្ឌអីគេដែរលោកគ្រូអ្នកគ្រូ ទីតាំងនេះត្រេក ចាអញ្ចឹងយើងទៅប្រហែលវិធីសិនដល់លោកគ្រូអ្នកគ្រូទៅប្រហែលវិធីសិនតើតើយើងកំណត់ឲ្យទីតាំង y របស់យើង y របស់យើងមិនតូចជាងប៉ុន្មានលោកគ្រូអ្នកគ្រូតូចជាងដក170ចាដក170គឺវាមិនដែរកូដរបស់យើងគំរូចម្លងរបស់យើងគឺត្រូវលុបចាអញ្ចឹងឲ្យទៅដល់170ហ្នឹងលុបបាត់ឃើញអត់លោកគ្រូអ្នកគ្រូលុបអីប៉ុន្តែវានៅទៅអាដើមនេះដែលវាបង្កើតដំបូងអញ្ចឹងធ្វើម៉េច ត្រូវដាក់ high ហើយ so ទៀតអី ចា high fin high គំរូដើមនឹង fin ខ្ញុំអត់ចង់ឲ្យចេញមកឯកន្លែងហ្នឹងតែដល់ពេល high ហើយអត់ឲ្យបង្ហាញនៅកន្លែងចម្លងនេះទេកន្លែងចម្លងយើងក៏អត់ចេញមកដែរព្រោះឲ្យវា high ទៅទាំងអស់អញ្ចឹងនៅពេលគំរូចម្លងរបស់ខ្ញុំនេះដើមនេះត្រូវបាន high បន្ទាប់មកបង្ហាញវិញនៅពេលចាប់ដើមចម្លងអញ្ចឹងវាចាប់ដើមចេញមកហើយចាតែមិនខ្ញុំចាប់ដើមឲ្យលក្ខខណ្ឌណាលោកគ្រូអ្នកគ្រូឲ្យលក្ខខណ្ឌណាលក្ខខណ្ឌថាបើ fin ជាឡានខ្ញុំប៉ះកាត់ហ្នឹងមិនដែរលោកគ្រូអ្នកគ្រូលក្ខខណ្ឌយើងប្រើ block code អីទៀតហើយលោកគ្រូអ្នកគ្រូនេះ block code អីគេដែរលោកគ្រូអ្នកគ្រូលក្ខខណ្ឌ percent បាន ចាខ្ញុំសូមប្រើ percent bar ទៀតលក្ខខណ្ឌយើងត្រូវប្រើ percent bar អីគេ សិនបាឡាន percent bar ប៉ះអីគេដែរលោកគ្រូអ្នកគ្រូ អត់ឡើង ចា percent bar ប៉ះជាមួយនឹង button នេះកាក់នេះត្រូវអត់លោកគ្រូប៉ុន្តែកាក់ខ្ញុំអត់បាន rename វាទេអញ្ចឹងវាឈ្មោះbutton 1នេះអញ្ចឹងប៉ះជាមួយនឹង button 1ហ្នឹងចាសុំទោសប៉ះជាមួយនឹងឡានសុំទោសអញ្ចឹងឡាននេះឈ្មោះវែងខ្ញុំសុំដូរបន្តិចសិនខ្ញុំដាក់តខាបានហើយចាខ្ញុំដាក់តខាទៅចាអូខេអញ្ចឹងបើសិនជាកាក់ខ្ញុំប៉ះជាមួយនឹងអីគេមិញប៉ះមួយអីគេលោកចាប៉ះមួយខាមិនដែរលោកគ្រូអ្នកគ្រូ ដូរបន្ទុ បដូរបន្ទុកអញ្ចឹងចូលទៅកន្លែងកូដអីដែរ block code អថេ ចាទុំចូលទៅអថេហើយបន្ទាប់មកយើងដាក់អីគេវិញដាក់ឬក៏បដូរកន្លែងហ្នឹងយើងត្រូវបដូរចាមានន័យថារាល់តើតើប្រើពាក្យបដូរមានន័យថារៀងរាល់ពេលបកកាក់គឺវាត្រូវបដូរ វាឡើង បដូរអីគេបដូរអីគេដែរលោកគ្រូ បន្ទុក ចាអញ្ចឹងកុំភ្លេចបដូរកន្លែងនេះលោកគ្រូបដូរបន្ទុកអញ្ចឹងខ្ញុំសាកសិន ដូរបន្ទុ ចាចាលោកគ្រូឃើញបដូរបន្ទុកនៅបដូរហើយប៉ុន្តែកាក់យើងនៅតែរត់កាត់ឡាននឹងទៀតអញ្ចឹងយើងត្រូវធ្វើមិនទៀតលោកគ្រូ ប្រើវិធីសាស្ត្របាក់ហើយ លុបទៀត ចាអញ្ចឹងប្រើប្រាស់ព្រឹត្តិការណ៍ទៀតសុំទោសលក្ខខណ្ឌទៀតអញ្ចឹងខ្ញុំគិតថាសុំទោសខ្ញុំឲ្យប៉ះឡានហើយបដូរហើយវាលុបគំរូចម្លងនេះខ្ញុំសាកដាក់ចូលក្នុងនឹងតែម្ដងមើលវាបានអត់ចាលោកគ្រូឃើញបាត់នៅឃើញបាត់កាក់ចឹងចាអញ្ចឹងធំប៉ុណ្នេះកន្លែងជំហានបន្ទាប់របស់យើងនៅភាគច្រើនលោកគ្រូចាលោកគ្រូ ធ្វើអត់ទាន់ដូចអ្នកគ្រូឡើយ ចាអញ្ចឹងខ្ញុំទុកពេលឲ្យ មួយ ទុកពេលកន្លែងនេះឲ្យលោកគ្រូ3នាទីទៀតមិនដែរលោកគ្រូ អូខេ ចាអញ្ចឹងខ្ញុំសូមទុកពេល3នាទីសម្រាប់ឲ្យលោកគ្រូអនុវត្តអញ្ចឹងបន្ទាប់ពី3នាទីយើងនឹងទៅបង្កើតឧបសគ្គដូចកាក់ដែរគឺចាប់ផ្ដើមមានឡានរត់មកហើយយើងចាប់ផ្ដើមប្រើប្រាស់ block code clone ទៀតហើយមានលោកគ្រូអ្នកគ្រូដែលធ្វើចំណុចនេះបាននៅលោកគ្រូអ្នកគ្រូ រួចហើយអ្នកគ្រូ រួចហើយណាចុះលោកគ្រូអ្នកគ្រូផ្សេងទៀតបានប៉ុន្មានភាគរយអីលោកគ្រូចម្រើនបានប៉ុន្មានភាគរយលោកគ្រូចម្រើនកំពុងឆ្នាំង វិញខ្ញុំស្មានថាចំដើមហើយ ឆ្នាំងនៅនេះគ្រូកំពុងឆ្នាំងកំពុងតាម ដល់ធម្មតាដែរលោកគ្រូ ដល់កន្លែងរៀបកាក់មិនហ្នឹងដែរ រៀបកាក់ណោះលោកគ្រូចាខ្ញុំគិតថាខ្ញុំទៅរៀងលឿនពេកហើយខ្ញុំសុំទុកពេលឲ្យលោកគ្រូអ្នកគ្រូផ្សេងដែលតាមអត់ទាន់អាចស្វែងយល់ចំណុចនេះតិចទៀតសិនអ្នកគ្រូហ្វេកកាដល់ណាយអ្នកគ្រូលើថាអ្នកគ្រូហ្វេកកាលវល់ថ្ងៃនេះអ្នកគ្រូបតី
តណាយណាគ្រូ អ្នកគ្រូខ្ញុំប្លុកកូដបដូរស្ករចំនួន1ហ្នឹងរត់ឃើញចាំគ្រូ ដូរស្ករចំនួន1អ្នកគ្រូចូលទៅកន្លែងអថេអ្នកគ្រូតាក់ទងនឹងពិន្ទុតាក់ទងនឹងជីវិតហ្នឹងគឺយើងប្រើប្រាស់កូដកន្លែងអថេអ្នកគ្រូអ្នកគ្រូបតីកំពុងឆ្នាំងអ្នកគ្រូនៅនេះអត់អ្នកគ្រូ អ្នកគ្រូនិយាយចឹងខ្ញុំទៅចាំអនុវត្តក្រោយគ្រូខ្ញុំអនុវត្តអត់ទាន់ផង អត់តនេះអ្នកគ្រូដល់ចំណុចណាដែរឥឡូវអ្នកគ្រូ អត់ចាំមើលអ្នកគ្រូខ្ញុំហៅរូបឡានមិនឃើញអ្នកគ្រូ ហៅឡានអត់ឃើញ ចាខ្ញុំប្រហែលចាំទុក ឡានក្រុមការងារបានតម្លាក់នៅក្នុងក្រុម ហ្នឹងហើយអ្នកគ្រូតាមបើក Telegram មើលមិញរូបឡាននៅនេះនៅពេលដល់ លើកទឹកចិត្តថាមិនមែនអ្នកគ្រូអាចអនុវត្តបណ្ដាទៅត្រង់ចំណុចណាដែលអ្នកគ្រូអាចទៅបានអញ្ចឹងណា ចាអ្នកគ្រូ ចាអ្នកគ្រូមិនហ្វឹកដីកោះកងណាអ្នកគ្រូ សម្រាប់ខ្ញុំចេះទៅសិនគ្រូតែឡានដាក់តបានមែនតាអ្នកគ្រូ ដាក់ទៅបានក ន្លែងណាដែលខ្ញុំស្គាល់ខ្ញុំទៅសិនអញ្ចឹងអ្នកគ្រូចេះអីចាំមើលវីដេអូថែមទៀត ចាអញ្ចឹង ទៅខ្ញុំតែនៅតែកែមផង LP ឆ្វេងអត់ទៅហ្មង អត់ទៅណាអ្នកគ្រូ តែហើយមួយទៀតអ្នកគ្រូខ្ញុំរៀបអារូបខ្លួនកាក់វារូបខ្លួនហ្នឹងកាក់ហ្មងវាបាត់ពីអីហើយប៉ុន្តែអារូបកាក់ដើមហ្មងវាអត់បាត់ណាវានៅ អ្នកគ្រូមានដាក់លាក់កន្លែងនេះអត់លាក់នៅខាងលើនេះអត់អ្នកគ្រូ លែអូ ចាអញ្ចឹងបើមិនជាវាអត់ចេញទៅតាមអីដែលយើងចង់បានទេមានន័យការរៀបប្លុកកូដរបស់យើងហ្នឹងនៅមានកំហុសត្រង់ណាមួយអញ្ចឹងអ្នកគ្រូ គួយមើលនៅតែ LP ឆ្វេងស្ដាំអត់ឡានវាទៅមុខទៅថយក្រោយ តើអ្នកគ្រូអញ្ចឹងដូចថានៅផងដូចជាផងចំណុចសំខាន់មួយទៀតអញ្ចឹងពេលបានចំណុចសំខាន់ហ្នឹងហើយខ្ញុំនឹងទុកពេលវេលាឲ្យលោកអ្នកគ្រូអាចទៅឆែកមើលមានន័យថាទៅបកទៅខាងក្រោយវិញមិនអញ្ចឹងកន្លែងណាយើងអត់ទាន់យើងអាចជជែកគ្នាបន្ថែមទៀតបានចាអញ្ចឹងធំកន្លែងកាក់នេះខ្ញុំសុំប៉ុណ្នេះយើងមកដល់កន្លែងឡានមួយទៀតឡានឧបសគ្គនេះគ្រូលោកគ្រូនេះគ្រូឃើញរូបឡានពណ៌កាឈុកមួយទៀតដែលក្រុមការងារតម្លាក់ជូនអត់លោកគ្រូនេះគ្រូ ឡានមាន2អ្នកគ្រូ ចាមួយទៀតពណ៌កាឈុកណា ខ្ញុំបោះចូលក្នុងឆាតអស់ហើយសិតតែកាត់ background ឲ្យអស់នេះ កាត់ background មកបានលោកគ្រូអ្នកគ្រូកាត់ក្រោយ ថាដល់ចំណុចមួយទៀតហ្នឹងគឺខ្ញុំបរៀនលោកគ្រូនេះគ្រូពីរបៀបកាត់background ខាងក្រោយនៅក្នុង Scratch ហើយចាអញ្ចឹងសូមឲ្យលោកគ្រូអ្នកគ្រូចាប់ផ្ដើមទៅដល់ចំណុចហុកឡានឧបសគ្គហ្នឹងកន្លែងឡានឧបសគ្គនេះយើងនឹងចាប់ផ្ដើមមានឡានមកហើយឡានហ្នឹងគ្រាន់ពេលដែលប៉ះជាមួយនឹងតួអង្គដែលជាឡានដែលយើងលេងហ្នឹងគឺវានឹងសូមម្ដងទៀតខ្ញុំបង្ហាញវីដេអូសិន ចាអញ្ចឹងប៉ះម្ដងបាត់បន្ទុកមួយប៉ះម្ដងបាត់បន្ទុកមួយអញ្ចឹងនៅពេលដែលបន្ទុកជីវិតយើងស្មើ0គឺលោតទៅផ្ទាំងមួយទៀតគឺ game over តែម្ដងចាអញ្ចឹងគេទុកឱកាសដូច game លោកគ្រូអ្នកគ្រូធ្លាប់លេងពីទូចអីចឹងណាមានណាមិនប៉ះតែម្ដងយើងgame over មកទេតើប៉ះតាមជីវិតដែលគេកំណត់នៅនឹងអញ្ចឹងណាអញ្ចឹងទៅនេះគឺជាគំរូនៅក្នុងការធ្វើតម្រៀបប្លុកកូដឧបសគ្គរបស់យើងនឹងទី1លោកគ្រូអ្នកគ្រូចាប់ផ្ដើម upload រូបឡានឧបសគ្គចូលបន្ទាប់ពីកំណត់ upload ចុះហើយលោកគ្រូអ្នកគ្រូចាប់ផ្ដើមកំណត់សុំទោសកន្លែងនេះខ្ញុំភ្លេចលុបទីតាំងរបស់ឡានរបស់យើងហ្នឹងគឺនៅទីតាំង x ស្មើ50 y ស្មើ170តទៅពីកំណត់ទីតាំងហ្នឹងហើយលោកគ្រូអ្នកគ្រូចាប់ផ្ដើមដាក់គំរូចម្លងស្តៀងនឹងកាក់របស់យើងដែរគឺដាក់រៀងរាប់ខ្ញុំចង់ឲ្យឡានហ្នឹងកុំចេញមកលឿនពេកខ្លាចគេអត់តអញ្ចឹងតែដាក់2វិនាទីម្ដងលោកគ្រូអ្នកគ្រូដាក់2វិនាទីម្ដងហើយគំរូ clone របស់យើងហ្នឹងនឹងផ្លាស់ទី random មានន័យថាចែកដកនៅក្នុងអាចដូចកាក់ដែរគឺចន្លោះពីដក65ទៅ65ដូចគ្នាមិនអញ្ចឹងហើយផ្លាស់ទីតាមរយៈ y ដក5រហូតបន្ទាប់មកយើងមានលក្ខខណ្ឌគឺដូចកាក់ដែរគឺនៅពេលដែលដកទីតាំង y តូចជាងដក170គឺវានឹងលុបគំរូចម្លងហ្នឹងហើយបើសិនបើវាប៉ះជាមួយនឹងឡានគឺវាដកបន្ទុកមួយប៉ះមួយតួអង្គឡានដែលយើងសម្រាប់លេងហ្នឹងគឺវាដកបន្ទុកមួយអញ្ចឹងបើសិនជាបន្ទុកវាមកដល់ធំ0ទេគឺនឹងបដូរ backdrop ទៅជា game over ហើយបញ្ឈប់ script ទាំងអស់តែម្ដង script យើងលេងដំណើរការទាំងអស់តែម្ដងចានេះគឺជាលក្ខខណ្ឌនៅក្នុងការបង្កើត game របស់យើងដំណាក់កាលមួយទៀតអញ្ចឹងខ្ញុំនឹងទុកពេល5នាទីទៀតឲ្យលោកអ្នកគ្រូអនុវត្តចំណុចនេះអញ្ចឹងខ្ញុំលើកទឹកចិត្តថាលោកគ្រូអ្នកគ្រូដែលនៅចំណុចកាក់អីហ្នឹងលោកគ្រូអ្នកគ្រូអាចទុកសិនទៅយើងទៅតម្រៀបឡានមួយគ្នាបាទអ្នកគ្រូ ចាជំរាបសួរលោកគ្រូ ចេះលោកខ្ញុំឃើញអ្នកគ្រូមួយចំនួនក៏នៅតែបញ្ហារឿង upload ឡានចូលឬក្នុងបង្ហាញមួយដើម្បីឲ្យអាច upload ទៅឲ្យធ្វើបានទាំងអស់គ្នាដែរអញ្ចឹងនៅបញ្ហាដាក់ឡានចូលនៅតែ3-4អ្នកគ្រូហ្នឹងក៏ថាចូលបានចាលោកគ្រូupload មិនទាន់ចូលទេចាលោកគ្រូតិចទៀតដោយសារតែនៅក្នុងចំណុចនេះគេបញ្យល់ពីរបៀប upload ឡានដែរបន្ទាប់ពីចុចចាប់5នាទីហ្នឹងខ្ញុំនឹងបង្ហាញពីដើមឡើងវិញទៅលោកគ្រូ បើមិនចឹងទៅយើងអនុវត្តការទេព្រោះអត់មានទូអស់នេះចូលដាក់ចូលតាម
ចាលោកគ្រូចាមកដល់ចំណុចតួឡានតួអង្គឡានឧបសគ្គនេះខ្ញុំនឹងបង្ហាញពីរបៀប remove background ឡានរបស់យើងនេះ remove background ពណ៌សចេញតិចណាស់ទៅY មករកចាស់បង្កើតខ្លួន một vài cái của tam play ចាលោកគ្រូអត់អីលោកគ្រូអាចមើលវីដេអូដែលក្រុមការងារនឹងតម្លាក់ជូនពេលចប់នេះបន្តទៀតបានលោកគ្រូតែលោកគ្រូប្រាប់ថាថ្ងៃនេះទៅសៀមរាបឯងលោកគ្រូ mà nó không không có được មិនហើយកំពុងធ្វើចាចិត្តដល់ចាលោកគ្រូចាអញ្ចឹងដោយសារពេលវេលាយើងដល់ដែរហើយអញ្ចឹងខ្ញុំសូមទៅបញ្យល់លោកគ្រូពីចំណុចបន្ទាប់ទៀតនេះតែម្ដងតែមិញលោកគ្រូ Feren សំណពរឲ្យបង្ហាញពីរបៀប upload នោះអញ្ចឹងខ្ញុំសូមបង្ហាញពីរបៀបទាញយកគំរូនឹងចេញពី Telegram ថាតើពេលក្រុមការងារបោះរូបឡាននៅក្នុង Telegram នឹងហើយលោកគ្រូអ្នកគ្រូធ្វើមិនដើម្បីអាចយកមកប្រើនៅក្នុងsprite យើងបានឬក៏នៅក្នុង Scratch យើងបានអញ្ចឹងណាអញ្ចឹងទៅចាំតិចខ្ញុំនឹងឲ្យលោកគ្រូអ្នកគ្រូអ្នកគ្រូឃើញ screen ខ្ញុំរបស់ខ្ញុំអត់លោកគ្រូអ្នកគ្រូ អ្នកគ្រូឃើញ ឃើញគ្រូ ចាអញ្ចឹងឧទាហរណ៍ឃើញរូបឡានបែបនេះទៅលោកគ្រូអ្នកគ្រូចុចពាក្យ save as អញ្ចឹងខ្ញុំគិតថាលោកគ្រូអ្នកគ្រូខ្លះគឺគាត់អាចធ្វើបានហើយអញ្ចឹងពេល save as ហើយខ្ញុំដាក់នៅលោកគ្រូអ្នកគ្រូត្រូវដឹងទីតាំងដែលខ្លួនឯងដាក់នៅណាអញ្ចឹងខ្ញុំសូមដាក់នៅក្នុងនេះហើយខ្ញុំដាក់នៅក្នុង project Scratch ដោយសាររូបថតខ្ញុំច្រើនអញ្ចឹងខ្ញុំនៅក្នុងដាក់នៅក្នុងហ្នឹងហើយខ្ញុំបដូរឈ្មោះវាសំណុកឲ្យ folder អញ្ចឹងណាអញ្ចឹងទៅខ្ញុំដាក់កន្លែងនេះថាឧបសគ្គចុះអូខេខ្ញុំបដូរ keyboard ខ្ញុំទៅជាភាសាខ្មែរហ្នឹងអូខេឧបចាអញ្ចឹងខ្ញុំដាក់ឧបសគ្គបន្ទាប់ពីលោកគ្រូអ្នកគ្រូ fail រួចហើយលោកគ្រូអ្នកគ្រូចូលទៅកាន់គម្រោង Scratch របស់យើងអូខេបន្តិចចាអញ្ចឹងខ្ញុំសូមទៅបង្ហាញនៅក្នុង Scratch វិញអញ្ចឹងលោកគ្រូអ្នកគ្រូចូលទៅក្នុង គ្រូនេះខ្ញុំសុំតិចគ្រូសុំតិចកន្លែងវិញគ្រូសុំកន្លែងដែល save as ទៅកន្លែង picture ហើយចុចមិនទៅបានទៅជាកន្លែងចូលទៅកម្មវិធី Scratch វិញណាគ្រូនេះគ្រូខ្ញុំកំពុងចូលទៅក្នុង Scratch នេះគ្រូខ្ញុំចូលនេះគ្រូ fail នៅក្នុងនោះសិននេះគ្រូ fail ហើយនៅនេះគ្រូដែល fail ទុកហើយនៅនេះគ្រូមិញខ្ញុំ save ទុកក្នុងកុំព្យូទ័រកន្លែង picture ណាគ្រូចា fail ហើយខ្ញុំក៏ fail ហើយដែរអញ្ចឹងទៅយើងទៅដល់ដំណាក់កាលដែលយើងទាញវាយកមកប្រើអញ្ចឹងនេះគ្រូចាអញ្ចឹងនេះគ្រូចូលទៅកន្លែងជ្រើសរើសតួអង្គដោយសារតែតួមិនជាតួអង្គទេមិនជា3ត្រប់ទេអញ្ចឹងនេះគ្រូចូលកន្លែងតួអង្គហើយនេះគ្រូជ្រើសរើសពាក្យនេះគ្រូផ្ទុកពីកុំព្យូទ័រនេះគ្រូឃើញពាក្យនឹងអត់នេះគ្រូបន្តិចចានេះគ្រូតន់ពីកុំព្យូទ័រហើយនេះគ្រូជ្រើសរើសឧទាហរណ៍នេះគ្រូ fail នៅក្នុង picture នេះគ្រូចូលទៅកន្លែង picture ខ្ញុំ fail នៅក្នុង picture ហើយខ្ញុំ fail នៅក្នុង folder មួយទៀតឈ្មោះថា project Scratch អញ្ចឹងតើខ្ញុំចូលទៅក្នុងនឹងមួយទៀតពេលខ្ញុំចូលហើយខ្ញុំឃើញឡានរបស់ខ្ញុំនេះគ្រូអញ្ចឹងខ្ញុំចុចលើឡានហ្នឹងហើយយកពី open អញ្ចឹងតើវានឹង load នៅក្នុងគម្រោង Scratch របស់យើងមកហើយនេះគ្រូចាគ្រូថាប៉ុណ្នេះតើអត់នេះគ្រូចាជួបហើយបានអត់នេះគ្រូចាអញ្ចឹងខ្ញុំបដូរទំហំវាវិញដោយសារឡានខ្ញុំធំហើយអញ្ចឹងខ្ញុំដាក់ទៅទំហំ30ទេអធិស្ឋានkeyboard វាកៀងតិចដាក់30អូខេខ្ញុំដាក់30ហើយវាជាប់ផ្ទាំងពណ៌សដែលលោកគ្រូអ្នកគ្រូជួបបញ្ហាមុននឹងអញ្ចឹងណាចឹងតើខ្ញុំចូលទៅកន្លែងរូបរាងនេះលោកគ្រូអ្នកគ្រូចូលទៅកន្លែងរូបរាងគឺមានពាក្យផ្ទៃចឹងកន្លែងផ្ទៃនេះលោកគ្រូអ្នកគ្រូចុចកន្លែងហ្នឹងហើយលោកគ្រូអ្នកគ្រូឲ្យសុំទៅចុចលើឡានសិនចុចលើឡានហើយលោកគ្រូអ្នកគ្រូនេះលោកគ្រូអ្នកគ្រូដាក់ពាក្យ convert នេះសិនទៅជាមិនវានៅជា vector នេះលោកគ្រូអ្នកគ្រូចុចលើហ្នឹងសិនទៅបំលែងគ្រូសុំថយតិចអ្នកគ្រូសុំលឿននៅកន្លែងដូរផ្ទៃវិញអ្នកគ្រូម្ដងទៀតចាលោកគ្រូអ្នកគ្រូពេលលោកគ្រូអ្នកគ្រូចុចទៅវាឃើញពាក្យកន្លែងនេះ vector អត់លោកគ្រូអ្នកគ្រូឃើញអត់
លោកគ្រូ ឃើញអ្នកគ្រូឃើញ ចាពេលចុចដំបូងចេញចឹងមកចុះបំលែងវាទៅបំលែងវាទៅជា Victor មកពេលបំលែងទៅជា Victor ហើយវានៅជាប់ដដែលអញ្ចឹងលោកគ្រូអ្នកគ្រូបំលែងហើយលោកគ្រូអ្នកគ្រូឃើញកន្លែងពាក្យផ្ទៃនេះឃើញអត់លោកគ្រូអ្នកគ្រូឃើញអត់អញ្ចឹងជ្រើសរើសពាក្យនេះកន្លែងនេះអត់មានពណ៌ទេមានន័យថាជ្រើសកន្លែងអត់ពណ៌ហ្នឹងមកតើមកលោកគ្រូជ្រើសរើសកន្លែងចាក់ពណ៌អញ្ចឹងខ្ញុំចាក់ពណ៌នៅកន្លែងកែមហ្នឹងបំលែងវាទៅជានេះវិញចាំចាក់ពណ៌អញ្ចឹងកន្លែងនេះមានពីរវិធីដំបូងបំលែងវាទៅជា Victor ដើម្បីអាចជ្រើសរើសកន្លែងផ្ទៃនេះបានសិនខ្ញុំសុំម្ដងទៀតលឿនណាស់លោកគ្រូអ្នកគ្រូអញ្ចឹងចេះដំបូងបំលែងវាទៅជា Victor បំលែងទៅជា Victor សិនតើយើងអាចជ្រើសរើសកន្លែងផ្ទៃនេះបានអញ្ចឹងលោកគ្រូអ្នកគ្រូជ្រើសរើសកន្លែងអត់ពណ៌មកចាជ្រើសរើសកន្លែងអត់ពណ៌ហើយនេះវាឃើញផ្ទៃនេះអត់មានពណ៌ទេហើយជ្រើសរើសកន្លែងចាក់ពណ៌ប៉ុន្តែចាក់បានទេបើនៅជាទម្រង់ Victor អញ្ចឹងលោកគ្រូអ្នកគ្រូបំលែងវាទៅជាអានេះគេហៅ Big Map ទេចា Big Map នេះសិនបំលែងទៅជា Big Map សិនមកហើយចាំចាក់ពណ៌លើហ្នឹងចាក់ទៅបាត់អស់លោកគ្រូអ្នកគ្រូឃើញបាត់អត់វាអត់ស្អាតភ្លឹងទេប៉ុន្តែវាបាត់អាកែនផងខាងហ្នឹងណោះខំប៉ុណ្ណេះលោកគ្រូអ្នកគ្រូ ចាអ្នកគ្រូចា ចាអញ្ចឹងខ្ញុំសុំទៅដល់ប្លុកកូដតែម្ដងអញ្ចឹងប្លុកកូដយើងមិញសេចក្តីណែនាំគេប្រាប់ថាមិនដែរលោកគ្រូអ្នកគ្រូឲ្យដាក់ទីតាំងនៅពេលចុចហ្នឹងទីតាំងឡានឧបសគ្គយើងនៅទីតាំងអីដែរលោកគ្រូអ្នកគ្រូទីតាំង50 170ចាអញ្ចឹងយើងទៅយកទីតាំងសិន50ហើយនឹង170តោះមកគេឲ្យយើងបង្កើតឡានហ្នឹងជា clone ណាលោកគ្រូអ្នកគ្រូកាត់ clone អញ្ចឹងខ្ញុំសុំជ្រើសរើសរហូត អ្នកគ្រូសេកាសវិញខំឆ្ងល់មិនកំណត់ឡានមិនចេញកាស ខ្ញុំអាជីពស្រីដែរខ្ញុំដូរ copy ពីខាងលើទៅផ្លេចដូរពាក្យកន្លែងហ្នឹងអញ្ចឹងលោកគ្រូអញ្ចឹងទៅកន្លែងនេះស្តៀងគ្នាមិនដែរយើងចាប់ដើមចម្លងណាលោកគ្រូអ្នកគ្រូអញ្ចឹងយើងទៅជ្រើសរើសកូដប្លុកអីគេដែរចម្លងខ្លួនឯងណាលោកគ្រូអ្នកគ្រូចម្លងខ្លួនឯងរៀងរាល់ម៉ានវិនាទី 2 វិនាទី ចាខ្ញុំអត់ចង់ឲ្យវាចេញលឿនទេព្រោះលោកមុនខ្ញុំដាក់លឿនទៅខ្ញុំកិច្ចអត់តអញ្ចឹងទៅខ្ញុំអាហ្នឹងអាស្រ័យលើលោកគ្រូអ្នកគ្រូឯងលោកគ្រូអ្នកគ្រូថាចូលចិត្តលេខបែបអាចបកកែលេងហ្គេមជាងខ្ញុំអញ្ចឹងដាក់តាហ្វូនចុចឆ្នាំក៏បានដែរអញ្ចឹងតែខ្ញុំអត់សូវបកកែទេខ្ញុំសុំដាក់2 វិនាទីតែលឿនពេកខ្ញុំចុច key arrow key អត់តនេះអញ្ចឹងទៅមិញយើងតម្រៀបមួយគ្នាពីរដងហើយតើយើងអត់ដាក់កន្លែងនេះហើយទេឡានរបស់យើងវាមិនលោកគ្រូអ្នកគ្រូវាជាប់នៅហ្នឹងចាអញ្ចឹងយើងត្រូវដាក់វាមិនសិនលោកគ្រូអ្នកគ្រូកន្លែងឡានដំបងហ្នឹងយើងហាយវាសិនណោះចាប៉ុន្តែចាំហាយពេលក្រោយក៏បានដែរអញ្ចឹងយើងទៅតម្រៀបនេះសិនពេលចម្លងហើយលោកគ្រូអ្នកគ្រូចាចាប់ផ្ដើមចម្លងខ្លួនឯងហ្នឹងទីតាំងវាចេញពីណាទៅណាដែរលោកគ្រូអ្នកគ្រូទីតាំង x random ចន្លោះពីដក65ទៅ65ណោះលោកគ្រូអ្នកគ្រូចាអញ្ចឹងខ្ញុំដាក់ទីតាំងx random ពីដក65ទៅចាទៅ65ហើយផ្លាស់ទីតាមរយៈអីដែរលោកគ្រូអ្នកគ្រូផ្លាស់ទីតាមរយៈអីដែរចាផ្លាស់ទីតាមរយៈ y ចាអញ្ចឹងផ្លាស់ទីហ្នឹងខ្ញុំចង់ឲ្យវាផ្លាស់ទីរហូតអត់ឈប់ឈរទេអញ្ចឹងខ្ញុំត្រូវដាក់រហូតប្លុកកូដរហូតសិនតោះមកខ្ញុំដាក់បដូរបាយ y នេះគឺដក5ចាអញ្ចឹងចាប់ដើមមកហើយចាមកច្រើនមែនតើអញ្ចឹងទៅមួយទៀតដាក់លក្ខខណ្ឌប្រើ profit bar អញ្ចឹងតើដែរលក្ខខណ្ឌ profit bar អីដែរលោកគ្រូអ្នកគ្រូផ្លាស់ទីដល់ y ស្មើតម្លៃអញ្ចឹងយើងត្រូវប្រើកូដប្លុកមួយណាដើម្បីកំណត់ឲ្យវាដល់ទីតាំងនេះ170បាត់ណាកន្លែងនេះយើងប្រើកូដប្លុកអីគេដើម្បីភ្ជាប់នៅទៅនេះចាប្រហែលវិធីកន្លែងនេះយើងត្រូវប្រើប្រហែលវិធីព្រោះវាមានតម្លៃលេខអញ្ចឹងខ្ញុំប្រើប្រហែលវិធីកន្លែងនេះត្រូវប្រើកូដប្លុកចំណាយើងកំណត់នៅទីតាំងអីដែរ y ចា y តូចជាងដក170ដល់ទីតាំង170ហ្នឹងឡានយើងមិនដែរលោកគ្រូអ្នកគ្រូគឺដល់លុបណោះចាអញ្ចឹងខ្ញុំឲ្យលុបចម្លងហ្នឹងដល់ទីតាំងហ្នឹងនឹងទៅលុបហើយចាអញ្ចឹងឃើញចាប់ដើមលុបនៅលោកគ្រូអ្នកគ្រូលុបហើយចាលុបហើយអញ្ចឹងលក្ខខណ្ឌមួយទៀតឲ្យប៉ះឡានធ្វើម៉េចប៉ះឡានមិនដែរឧបសគ្គពណ៌នេះប្រឈមជាមួយប៉ះឡានដែលយើងត្រូវលេងហ្នឹងមិនដែរលោកគ្រូអ្នកគ្រូវាប៉ះឡានណាដូរជីវិតចាបដូរជីវិតអញ្ចឹងត្រូវប្រើប្រាស់ប្លុកកូដលក្ខខណ្ឌទៀតហើយអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវប្រើលក្ខខណ្ឌដែរលក្ខខណ្ឌប៉ះអញ្ចឹងចូលប្រើប្លុកកូដអីគេដែរចំនេះ
គ្រប់គ្រងញៀនឬក៏ ញៀន ចាយើងញៀនប៉ះប៉ះញៀនអញ្ចឹងខ្ញុំដាក់ប៉ះអីគេដែរប៉ះជាមួយនឹង ជាមួយនឹង ឡាន ឡាន ឡានអញ្ចឹងប៉ះនេះឈ្មោះអីគេឈ្មោះខេចាប៉ះមួយខេប៉ះមួយខេគឺបដូរអីគេអថេដាក់បដូរជីវិតយើងបដូរទៅជាអីលោកគ្រូ ជីវិតដូរទៅដកមួយ ដកមួយចារៀងរាប់ប៉ះគឺបាត់ជីវិតមួយអីអញ្ចឹងខ្ញុំសាកសិនចាឃើញដកអត់លោកគ្រូឃើញហើយប៉ុន្តែមួយទៀតខ្ញុំចង់ឲ្យពេលប៉ះឡានហ្នឹងឲ្យបដូរជីវិតឲ្យឡានឧបសគ្គយើងវាមិនលោកគ្រូពេលប៉ះឡាននេះហើយ យើងចង់ដាក់ effect ដាក់អីក៏បានដែរ ចាដាក់ effect ក៏បានដែរតែខ្ញុំអត់ទាន់ចង់ទៅដល់ហ្នឹងឯងចង់ទៅតំបងហ្វានីដល់លោកគ្រូពេលផុតពីហ្នឹងអាចទៅបំបែកខ្លួនឯងបានអញ្ចឹងណាយើងចង់ដាក់ effect ញាក់បាត់ឡានហ្នឹងក៏បានដែរតែខ្ញុំអត់ទាន់ទៅដល់ហ្នឹងឯងអញ្ចឹងទៅខ្ញុំសុំឲ្យពេលប៉ះឡានហ្នឹងគឺវាបាត់ឡានហ្នឹងឯងព្រោះវាបុកគ្នាអញ្ចឹងណាអញ្ចឹងទៅធ្វើម៉េចទៅគ្រូពេលវាបាត់ទៅមួយទៀតយើងអត់ហាយទេយើងចង់ យើងប្រើ delete ចា delete clone ទៅដែរទៅ delete អា clone ដែលយើងបង្កើតហ្នឹងមកចាអញ្ចឹងលោកគ្រូប៉ះមើលចាបាត់អត់លោកគ្រូបាត់ប៉ុន្តែ game របស់យើងទោះដល់ជីវិត0ក៏នៅតែលេខបានដូចជីវិតអមតៈចាអញ្ចឹងទៅខ្ញុំអត់ចង់ឲ្យជីវិតអមតៈអញ្ចឹងតែខ្ញុំកំណត់ទៅជីវិត3ឲ្យគាត់ទេអញ្ចឹងទៅខ្ញុំត្រូវប្រើលក្ខខណ្ឌមួយទៀតលក្ខខណ្ឌបើសិនបើជីវិតយើងស្មើប៉ុន្មានដែរលោកគ្រូជីវិតស្មើនឹង3 ជីវិតស្មើ0ចាចាអញ្ចឹងកន្លែងប្រហែលវិធីប្រហែលវិធីជ្រើសរើសយកមួយណាដែរលោកគ្រូកន្លែងនេះចាអញ្ចឹងកន្លែងនេះយើងទាញឲ្យយកមកដាក់ទើបអាចឲ្យកំណត់បានកន្លែងនេះអញ្ចឹងលោកគ្រូត្រូវចូលទៅអថេហើយវាមានកន្លែងនេះឲ្យយើងទាញមកចាយក live តែថាយើងចង់កំណត់ទៅលើជីវិតអញ្ចឹងជីវិតយើងច្រឡំស្មើ3ស្មើ0អញ្ចឹងបើសិនជីវិតស្មើ0ដូរ3 drop ទៅជាអីគេវិញលោកគ្រូផ្ទៃខាងក្រៅទៅជា game over ចា game over ហើយ game យើងនៅដំណើរការបានទៀតអត់លោកគ្រូ យើងដាក់បាទនេះបើអត់ដាក់ stop on នៅដំណើរការទៀតចាអញ្ចឹងដាក់ stop off សិនចាអញ្ចឹងខ្ញុំដាក់បញ្ឈប់ទាំងអស់អញ្ចឹងខ្ញុំសាកសិនថាតើ game របស់ខ្ញុំនោះទៅតាមអីដែលខ្ញុំចង់បានអត់ចាអញ្ចឹងបើប៉ះឧបសគ្គទី1ទី2ច្បាប់ខ្ញុំនៅសល់1 0ចា game over អញ្ចឹងចាគឺកំណត់បានហើយប៉ុន្តែវានៅជាប់ខ្លួនខាងលើនេះជាប់ជាប់ខ្លួនឡានឧបសគ្គ ចាឡានឧបសគ្គដំបូងដែលយើងបង្កើតនេះធ្វើមិនទៅលោកគ្រូខ្លួនហ្នឹងដោះស្រាយទៅមើលក្នុងកន្លែងកាក់ហ្នឹងនឹងដោះស្រាយចេញចាតាមពិតខ្ញុំតាមពិតយើង copy អានេះមកហើយចាំ time ថយក៏បានដែរតែខ្ញុំអត់ចង់ធ្វើអញ្ចឹងខ្ញុំចង់ទៅមកតំណមួយលោកគ្រូអ្នកគ្រូអញ្ចឹងបើលោកគ្រូអ្នកគ្រូដល់កម្រិតមួយទៀតដែលអាចយល់ពីវាច្បាស់លោកគ្រូអ្នកគ្រូទាញដាក់ចូលក្នុងនឹងតែម្ដងទាញហើយចាំ phrase code block ដែលយើងចង់បានអញ្ចឹងទៅខ្ញុំត្រូវការហាយលាក់សិនលាក់ឡានដែលខ្ញុំគូសដំបូងនោះប៉ុន្តែបើលាក់អញ្ចឹងវាអត់ចេញទេពេលចំណងក៏អត់ចេញដែរព្រោះយើងឲ្យកូដនឹងអានទៅគឺវាលាក់ទាំងអស់អញ្ចឹងខ្ញុំត្រូវបង្ហាញថាពេលវាចាប់ដើមចំណងខ្លួនឯងត្រូវតែឲ្យវាបង្ហាញអញ្ចឹងខ្ញុំចាប់ដើមម្ដងទៀតនេះគឺឃើញហើយចាអញ្ចឹងពេលបង្ហាញខ្លួនឯងគឺវាឃើញចាអញ្ចឹង game យើងគឺ game over ពេលប៉ះនេះហើយប៉ះ game នេះគឺ game over automatic មកជិះខុសផ្លូវជិះធ្លាក់បន្លាយអញ្ចឹងទៅ game over តែម្ដងចាខ្ញុំមានត្រឹមប៉ុណ្្នេះហើយតកតងទៅនឹងតួអង្គឡាននេះលោកគ្រូអ្នកគ្រូចង់ឲ្យមើលទៅឃើញឡានពណ៌ដដែលអត់តំណងទេលោកគ្រូអ្នកគ្រូអាចឲ្យ custom វាបានអាចចម្លងវាហើយចាក់ពណ៌មកឧទាហរណ៍ខ្ញុំចង់ដូរពណ៌ឡានរបស់ខ្ញុំដូរដាក់ពណ៌ Q ចាអញ្ចឹងអាចទៅចាក់ពណ៌ Q នៅក្នុងនឹងបានចាចាក់អញ្ចឹងទៅចាហើយឡាននេះខ្ញុំអាចទៅចាក់ពណ៌ផ្សេងបានដែរអាចចាក់ពណ៌បៃតងនេះទៅអញ្ចឹងយើងអាចដូរ custom ឲ្យមើលឃើញទៅដូចឡានយើងមានច្រើនជម្រើសមិនតែមកពណ៌នៅក្នុងបែបក្នុងការចេញមកអញ្ចឹងលោកគ្រូចុះតើខ្ញុំបង្កើតបែបហ្នឹងអញ្ចឹងធ្វើម៉េចដើម្បីអាចឲ្យពេលឧបសគ្គចេញមកហ្នឹងវាដូរម៉ូដឡានមករហូតទៅលោកគ្រូធ្វើម៉េចអាចខ្ញុំបន្តិចបានអត់លោកគ្រូពីកាប់ random ចាដូររូបរាងចាបដូររូបរាងចាអញ្ចឹងយើងអាចដាក់បដូររូបរាងនេះបានរូបរាងបន្ទាប់នេះដាក់នៅណាដែរលោកគ្រូដាក់នៅឡើងមើលសិនចានៅកន្លែងឈប់ទាំងអស់នៅកន្លែងឈប់ទាំងអស់វិញលោកគ្រូកន្លែងនេះវិញលោកគ្រូទៅអត់តែខ្ញុំចង់ឲ្យពេលបង្កើតខ្លួនហ្នឹងមកគឺរៀងរាល់ពេលបង្កើតគឺវាដូរលោកគ្រូមិននៅក្នុងលក្ខខណ្ឌណាមួយទេពេលឧបសគ្គវាចេញមកគឺវាដូរពណ៌រហូតចាំបើខ្ញុំដាក់នៅនេះបានអត់លោកគ្រូកន្លែងបង្កើតដូររូបរាងហ្នឹងហ្នឹងអញ្ចឹងមានន័យថារាល់ពេលដែលគាត់clone ខ្លួនគាត់ហ្នឹងគាត់ចាំ2នាទីគាត់បង្កើតមកចេញពណ៌ផ្សេងវាដូររូបរាងបន្តរហូតចាត្រឹមប៉ុណ្្នេះចាដូចជាដល់ម៉ោងដែរហើយអញ្ចឹងទៅខ្ញុំសូមទុកពេលឲ្យលោកគ្រូ5នាទីទៀតមុនយើងបញ្ចប់វគ្គបណ្ដុំដែរក៏មានជាសំណួរ
មកកាន់ខ្ញុំវិញចាត្រង់ចំណុចណាដែលលោកគ្រូអ្នកគ្រូអត់ច្បាស់ អ្នកគ្រូខ្ញុំមានកំណត់មួយគ្រូ ចាចាលោកគ្រូអត់អីអាចបញ្ចេញបានលោកគ្រូ ដល់ពេលដែលខាមាន youth player គាត់យើងបញ្ជាឡានហ្នឹង ចា ឲ្យដល់បៃតងហ្នឹងយើងឲ្យចេញពីអាសុំខ្មៅហ្នឹងទេ ចា យើងបាច់ឲ្យ game over ទេឲ្យគាត់លេងបានរហូត តែដកជីវិតវិញណាលោកគ្រូ បាទបើជីវិតហ្នឹងអស់ឲ្យគាត់ចាញ់ ចាអញ្ចឹងក៏បានដែរលោកគ្រូអាស្រ័យលើយើងថែមថយឯងអញ្ចឹងទៅ game ហ្នឹងវាមិនមានតែប៉ុណ្្នឹងលោកគ្រូចង់ឲ្យពេលប៉ាក់កាក់លឺសំឡេងក៏បានប៉ះឧបសគ្គលឺសំឡេងអីមួយដែលដូចគ្រោះថ្នាក់ក៏បានដែរអញ្ចឹងលោកគ្រូចានេះគ្រាន់តែជាគេហៅថាមូលដ្ឋានគ្រឹះដំបូងក្នុងការបង្កើតទៅការបង្កើតកំណត់អថេទៅលើតួអង្គរបស់យើងអញ្ចឹងលោកគ្រូអ្នកគ្រូខ្ញុំខ្លាចថាលោកគ្រូអ្នកគ្រូផ្សេងដាក់អត់តន់អញ្ចឹងទៅដល់ពេលខ្ញុំដាក់រៀងច្រើនពេកទៅគាត់កាន់តែអត់តន់អញ្ចឹងណាអញ្ចឹងសម្រាប់លោកគ្រូអ្នកគ្រូដែលគាត់ច្បាស់ទៅចំណុចហ្នឹងហើយខ្ញុំគិតថាគាត់អាចធ្វើបានលើសហ្នឹងទៀត ទៅលើ game របស់យើងលោកគ្រូអ្នកគ្រូអាចគូសដើមឈើឲ្យដើមឈើហ្នឹងធ្វើចលនាដូចឡានហ្នឹងក៏បានដែរវាចុះមកក្រោមរហូតអញ្ចឹងឬក៏មានអាគារដែលដុះខុសផ្ទឹមហ្នឹងមករហូតក៏បានដែរចឹងទៅដោយសារតែខ្ញុំឃើញថាមានលោកគ្រូអ្នកគ្រូមួយចំនួនទៀតដែរអត់ទាន់ធ្វើគម្រោងនេះហើយដែរអញ្ចឹងខ្ញុំអាចដាក់គម្រោងហ្នឹងរហូតដល់ម៉ោង 5 ល្ងាចហ្នឹងអញ្ចឹងផុតម៉ោង 5 ល្ងាចហ្នឹងក្រុមការងារនឹងឆាតទៅទីណាលោកគ្រូអ្នកគ្រូអញ្ចឹងទៅសូមឲ្យលោកគ្រូអ្នកគ្រូធ្វើគម្រោងហ្នឹងឲ្យហើយដាក់បញ្ជូនមកឲ្យក្រុមការងារ សំទោសអ្នកគ្រូគម្រោងនេះខ្ញុំអត់បានស្ដាប់រវល់មែនតើស្ដាប់អត់តាន់ មិនដែរអ្នកគ្រូនេះគ្រូចង់ព្រួតចា អត់បានធ្វើដែរទេអ្នកគ្រូខ្ញុំអត់ទាន់យល់ទេណាធ្វើអត់ទាន់នេះ អ្នកគ្រូឲ្យធ្វើគម្រោង game ប៉ុណ្ណឹងឡាន ក្រែមហ្នឹងតាអ្នកគ្រូដោយសារតែខ្ញុំបានប្រាប់លោកគ្រូអ្នកគ្រូពីដំបូងថ្ងៃហ្នឹងយើងនឹងធ្វើគម្រោងនឹងជាមួយគ្នាពេលលោកគ្រូអ្នកគ្រូធ្វើហើយសូមឲ្យលោកគ្រូអ្នកគ្រូផ្ញើគម្រោងនឹងមកកាន់ក្រុមការងារធ្វើបានប៉ុណ្ណាផ្ញើបានប៉ុណ្ណឹងអញ្ចឹងដើម្បីក្រុមការងារជួយពិនិត្យមើលថាតើលោកគ្រូអ្នកគ្រូដែលធ្វើអត់ទាន់ហ្នឹងមានបញ្ហាអីគេដែរទៅលើកូដហ្នឹងដើម្បីយើងអាចផ្ដល់ការប្រយោជន៍បន្ថែមទៅកាន់លោកគ្រូអ្នកគ្រូអញ្ចឹងណា សុំពេលអ្នកគ្រូសុំពេល ចាចាអ្នកគ្រូបតីសូមធ្វើថ្ងៃណាដែរអ្នកគ្រូ ខ្ញុំសុំទៅដល់ថ្ងៃច័ន្ទណាអ្នកគ្រូខ្ញុំ ថ្ងៃច័ន្ទ គឺខ្ញុំសិក្សាឡើងវិញមើលម្ដងទៀតណា ចាចាអ្នកគ្រូ អ្នកគ្រូខ្ញុំសុំដែរអ្នកគ្រូខ្ញុំតើរួចលឿនពេកអ្នកគ្រូ តែលោកគ្រូធ្វើតន់ធ្វើចំណុចណាដែរវិញលោកគ្រូ និយាយទៅខ្ញុំមិនដំបូងខ្ញុំធ្វើរូបដាក់ផ្ទាំងរូបខាងក្រៅហើយឡានស្ទះតាមឡានយកឡានមកបានហ្នឹងទាំងខ្ញុំយក តែដល់ពេលខ្ញុំបញ្យល់ចុងក្រោយហ្នឹងលោកគ្រូដឹងថាត្រូវទីឡានមកដោយរបៀប ទីឡានបានហើយតែគ្រូខ្ញុំទីឡានចូលបានបាទ ចាចាអញ្ចឹងទៅចាសម្រាប់ដែរលោកគ្រូអ្នកគ្រូដែលមានផលវិបាកខ្លាំងក្នុងការធ្វើគម្រោងហ្នឹងឲ្យតន់ថ្ងៃហ្នឹងលោកគ្រូអ្នកគ្រូអាចឆាតមកក្រុមការងារបានថាអាចផ្ញើជូនមកពេលណាបានអញ្ចឹងតែលោកគ្រូ ថ្ងៃច័ន្ទនេះអ្នកគ្រូបើថ្ងៃច័ន្ទខ្ញុំព្យាយាមធ្វើបានដល់ថ្ងៃច័ន្ទនេះ ចាចាលោកគ្រូអញ្ចឹងការឲ្យលោកគ្រូអ្នកគ្រូធ្វើគម្រោងនេះអាចថាដូចជាដាក់សម្ពាធដែរប៉ុន្តែខ្ញុំចង់ឲ្យលោកគ្រូអ្នកគ្រូអាចយល់ពីកូដហ្នឹងកាន់តែច្បាស់អញ្ចឹងព្រោះអី គ្រូសុំសួរតិចធ្វើគម្រោងកូដប៉ុណ្ណឹងឬក៏ធ្វើកូដដំបូងអ្នកគ្រូ ធ្វើគម្រោងដែលខ្ញុំ គម្រោងនឹងតែម្ដង គម្រោងហ្នឹងតែម្ដងលោកគ្រូគម្រោងដែល ប៉ុណ្ណឹងឡាន យើង នេះ ធ្វើជាមួយគ្នារយៈពេល 2 ម៉ោងហ្នឹងដែលយើងធ្វើមកតំណាក់ជាមួយគ្នាហ្នឹងលោកគ្រូ ធ្វើទាំងអស់ចឹងអ្នកគ្រូ ចាធ្វើគម្រោងហ្គេមប៉ុណ្ណឹងឡានទាំងមូលហ្នឹងលោកគ្រូ អូយល់ហើយអ្នកគ្រូ អូយលោកគ្រូពលីតែខ្ញុំដឹងបានប៉ុណ្ណាចាំមើលសិន ចាចាអត់អី ហើយនៅគ្រូផាលីទៅផ្លូវវៀងក្រុងទៅប៉ុណ្ណឹងឡាននឹងបានហើយ អត់ចេះបើកឡានផង ពេលធ្វើហ្នឹងលោកគ្រូអ្នកគ្រូអាចទៅមើលវីដេអូ record នឹងបានបើសិនជាករណីមើលហើយនៅតែអត់យល់ទៀតអត់អីទេលោកគ្រូអាចឆាតមកសួរក្រុមការងារបានអញ្ចឹងណា បាទអ្នកគ្រូបាទ ចា តែអ្នកគ្រូតែអ្នកគ្រូសុំតម្លាក់វីដេអូឲ្យលឿននេះទៅអ្នកគ្រូដើម្បីខ្ញុំ ចា អត់ ចប់ពីនេះខ្ញុំតម្លាក់តែម្ដងចប់ពីនេះ ខ្ញុំដាក់ឡានបានដែរតែកាត់ទៅវានៅសច្រើនមែនទេបាទខ្ញុំមិញអ្នកគ្រូ ចានេះគ្រូ ចា អ្នកគ្រូចាំលាក់វីដេអូខ្ញុំ គ្រូប៉ូលីសនិងអ្នកគ្រូបតីអាចសេរីអាហារពេលបានមកចាំជួយប្រាប់ បើអរគុណច្រើនអរគុណ ចាអរគុណច្រើនលោកគ្រូមានលោកគ្រូអ្នកគ្រូ សេរីបានតែអ្នកកំពុងឆ្នាំងកាហ្វេពេលដាក់គោទៀតកន្លែងចាស់ អ្នកគ្រូអញ្ចឹងបន្ទុកក៏រអស់ហើយនឹងស្ក្រាច់អត់ឃើញចេញមកសោះ ចាអ្នកគ្រូយើងបើជាគោលការណ៍យើងអត់ចង់បង្ហាញថាលោកគ្រូអ្នកគ្រូបានបន្ទុកប៉ុណ្ណាអញ្ចឹងតែយើងធ្វើការ record រហូតទេដើម្បីដឹងថាលោកគ្រូអ្នកគ្រូណាដែលមានផលវិបាកអញ្ចឹងទៅយើងអាចជួយសម្រាប់ស្រួលបានអញ្ចឹងណាអ្នកគ្រូ អ្នកខ្លួនខ្ញុំអត់និយាយគេ អត់ទេលោកគ្រូគាត់អញ្ចឹងអ្នកគ្រូ នឹងបកាយជាងគេទូចង់តូច តាមពិតការឲ្យធ្វើគម្រោងនឹងដើម្បីឲ្យលោកគ្រូអ្នកគ្រូឆ្លុះបញ្ចាំងពីការយល់ដឹងរបស់ខ្លួនឯងទៅលើកូដដែរអញ្ចឹងណាតែពេលលោកគ្រូអ្នកគ្រូបានធ្វើគម្រោងនឹងលោកគ្រូអ្នកគ្រូកាន់តែស្វែងយល់เลยថាអូខ្លួនឯងនៅស្ទើរកន្លែងណាទៀតដែលត្រូវបន្ថែមអញ្ចឹងណា ចឹងទៅលើកទឹកចិត្តឲ្យលោកគ្រូអ្នកគ្រូអាចទៅអនុវត្តបន្ថែមទៀតព្រោះអីនៅក្នុង Skype ច្រើនមែនតើគម្រោងហើយកូដប្លុកណាដែលយើងអត់ធ្លាប់សាកល្បងទេក៏ធាំងដែរធ្វើអត់ចេញដែរតើអាសាធ្វើអាសាប្រើវាអញ្ចឹងណាហើយដល់ពេលយើងទៅដឹកនាំកូនទៅអញ្ចឹងទៅពេលខ្លះគាត់ចង់ប្រើអីដែលថ្មីហើយយើងអត់ដែរសាកដែរអញ្ចឹងវាអាចពិបាកដែរអត់មានចម្លើយឲ្យគាត់អញ្ចឹងណា
ចឹងតើតើលោកគ្រូអ្នកគ្រូអាចអនុវត្តខ្លួនឯងតែលោកគ្រូអ្នកគ្រូគិតថាថ្ងៃនេះទទួលបានអីថ្មីអត់ខ្ញុំសុំម្នាក់មួយមកថាណាចំណុចអីគេដែលលោកគ្រូអ្នកគ្រូលោកមុនរៀងធ្វើវាអត់ទាន់បានទេឡើងអាចចាប់វាបានអញ្ចឹង ចំណុចថ្មីសម្រាប់ខ្ញុំហ្នឹងគឺការដាក់ឡានចូលនៅក្នុងកម្មវិធី Scratch ហ្នឹងនេះ ចាអ្នកគ្រូអាចចេះអាប់ឡូតទេណា អនុវត្តដែរតែត្រូវឡានឃើញដឹងទៅខាងណាអ្នកសិន ចាអញ្ចឹងឥឡូវអ្នកគ្រូចេះអាប់ឡូតឡាននឹងចូលនៅអ្នកគ្រូ ចេះអ្នកគ្រូព្រោះមើលមិនហ្នឹង ខ្ញុំចឹងដែរតែគ្រូខ្ញុំស្ដាប់អាប់ឡូតឡានអត់ទាន់ចឹងរៀនអត់ទាន់ដោយសារយើងស្ទះអាច្រកដំបូងហ្នឹងដល់ពេលទៅយកឡានមកឲ្យដំណើរការតាមអ្នកគ្រូអត់ទាន់អញ្ចឹងណាដល់ពេលរត់ទៅតាមការស្ដាប់រហូតប៉ុន្តែឡានយើងអត់បានយកមកដាក់អញ្ចឹងសកម្មភាពឡានរបស់យើងគឺអត់បានដំណើរការអញ្ចឹងយើងគៀងប្រយ ចាចឹងលោកគ្រូអ្នកគ្រូ ពិសោធន៍ថ្មី ចាអរគុណច្រើនលោកគ្រូយ៉ាងហោចណាស់ថ្ងៃហ្នឹងក៏លោកគ្រូទទួលបានចំណេះដឹងថ្មីមួយដែលជួយឲ្យលោកគ្រូអាចបង្កើតគម្រោង Skype កាន់តែផ្សាយឡើងជាមុនអញ្ចឹង បាទ ចាអរគុណលោកគ្រូផាលីចុះមានលោកគ្រូអ្នកគ្រូផ្សេងទៀតអត់លោកគ្រូសូមពីលេខទៅចាជំរាបសួរ អ្នកគ្រូនៅពេលដែលខ្ញុំចុចដំណើរការទៅនៅពេលឡានប៉ះឡានអាកំហុងប៉ះអាឡានឧបសគ្គអត់អីទេប៉ុន្តែដល់ពេលអាឡានឧបសគ្គប៉ះមកដល់ក្រោមវាឈប់អូតូទាំងអស់ចាហ្នឹង ឈប់អូតូម្ដងទៀតលោកគ្រូខ្ញុំសម័យកូនលោកគ្រូឈប់ នៅពេលដែលចូលឡានហ្នឹងបើឡានអាក្រោមនេះវាប៉ះឧបសគ្គវានៅដំណើរការធម្មតាតែអត់ជីវិតទៅបានវាឈប់ក៏ប៉ុន្តែបើសិនជាឡាននឹងកិច្ចអាឡានឧបសគ្គវាមកប៉ះក្រោមនេះវាជាឈប់អស់ អញ្ចឹងតើខ្ញុំគិតថាប្រហែលជាលោកគ្រូប្រើប្រាស់ប្លុកកូដលក្ខខណ្ឌអត់ត្រឹមបានត្រឹមត្រូវអញ្ចឹងលោកគ្រូអញ្ចឹងកន្លែងលក្ខខណ្ឌហ្នឹងលោកគ្រូសាកពិនិត្យឡើងវិញថាតើលោកគ្រូឲ្យពេលដែលឧបសគ្គប៉ះជាមួយតួអង្គឡានរបស់យើងនេះវាមិនតែហើយមានកំណត់ជីវិតវាអត់កន្លែងហ្នឹងអញ្ចឹងលោកគ្រូអាចគិតពិនិត្យកន្លែងលក្ខខណ្ឌហ្នឹងថាតើបាត់ជីវិតអត់ឬក៏បដូរជីវិតអត់អញ្ចឹងហើយនៅពេលដែលជីវិតកំណត់ជីវិតស្មើ0ហ្នឹងថាតើបដូរ3ត្រប់នេះអត់អញ្ចឹងលោកគ្រូអាចគិតពិនិត្យកន្លែងលក្ខខណ្ឌនេះឬក៏ពេលចប់នេះលោកគ្រូអាច screenshot code ផ្ញើមកកាន់ Telegram ក្រុមការងារក៏បានដែរលោកគ្រូពួកខ្ញុំនឹងជួយមើលអញ្ចឹងតែតាមខ្ញុំស្ដាប់ទៅគឺមកពីយើងកំណត់លក្ខខណ្ឌបានត្រឹមត្រូវ បាទ ចា